ាក្យថាបនកឋិននេះមានពាក្យចចាមរាមថាណែវើយក្មេងគេមកធ្វើកឋិននេះឆាប់ងាប់ខ្លះថាមិនទាន់មានតឡងគេមកធ្វើកឋិនណែខ្លះថាក្មេងគេមកទូលត្រៃឯអាយុខ្លីបើអញ្ចឹងអ្នកកោះពេជ្រឆ្នាំទៅសិនតែពួកទូលត្រៃគេពុទ្ធបរិស័ទសេចក្តីនេះពាក្យនឹងគេថាទេមិនមែនព្រះថាទេហើយអញ្ចឹងពាក្យនឹងគេថាអញ្ចឹងគឺគេនឹងឯងអ្នកថាមិនមែនព្រះផងញោមញាតតោងយល់ថាមនុស្សដែលស្លាប់មកពីអស់បុណ្យដែលអាយុខ្លីមកវាហេតុ4យ៉ាងទី1អស់បុណ្យទី2អស់អាយុទី3អស់អាយុអស់បុណ្យតំណាលគ្នាទី4កម្មពៀមកកាត់ផ្ដាច់ព្រោះមិនមែនដោយសារធ្វើកឋិនទេមនុស្សអស់បុណ្យបានស្លាប់ឯការធ្វើបុណ្យនេះគឺសពបុណ្យបញ្ចូលបន្ថែមសពអាយុបញ្ចូលបន្ថែមក៏មកវាឆាប់អស់ញោមប្រើតែកេះងះហ្នឹងតែវាកេះយូរយូរវាអស់ខ្យល់វាលែងឆេះហើយអញ្ចឹងអ្នកប្រើទឹកទៀងប្រើអាគុយក៏អញ្ចឹងដែរយូរទៅវាអស់ភ្លើងអញ្ចឹងគេបញ្ចូលភ្លើងបន្ថែមយ៉ាងណាមិញយើងរាល់ថ្ងៃកំពុងប្រើអាយុបន្តិចអស់មួយនាទីបន្តិចអស់មួយម៉ោងបន្តិចអស់មួយឆ្នាំអាយុយើងចេះតែអស់ទៅអស់ទៅអញ្ចឹងគេធ្វើបុណ្យគេបញ្ចូលអាយុបន្ថែមក៏មកវាឆាប់ស្លាប់ទៅតាវិសាខាធ្វើបុណ្យកឋិនធ្វើបុណ្យទូងត្រៃស្បងស្បៃជាពតាំងតពីអាយុ7-8ឆ្នាំមករហូតមិនដែលឃើញអាយុខ្លីអាយុដល់120ហើយគេថាក្មេងទូងត្រៃចង្រៃរុំកអូបើអញ្ចឹងលោកនេនតូចតូចយកត្រៃម្នាក់លើខ្លួនចង្រៃអស់ហលីងបាទតាមទឹកអស់ត្រូវទេការធ្វើបុណ្យកឋិនគេថាមិនចង់ឲ្យក្មេងធ្វើនឹងវាមានបញ្ហាកលែងខ្លះទៅវាជ្រោះទាស់គ្នាក្មេងស្រីទៅបង្ការឲ្យមួយខែពីរខែដើរកឋិនរាល់ថ្ងៃពេញមិនដល់ប្តីពាក់មុខយាក់ដាល់ហើយមិនឯងសុបាយខ្លាំងហ៎សុបាយខ្លាំងទៅកឋិនចុះឡើងវាជ្រោះគ្នាអញ្ចឹងហើយជួនកាលជ្រះថ្លាពីក្មេងពេកវាអស់លុយអស់កាក់ខានធ្វើបុណ្យធ្វើទានខានណែទុកចែកគេឲ្យកូនចឹងបានវាមានពាក្យមួយថាចាំមានតឡងសិនចាំធ្វើកឋិននោះមានតឡងមានថារៀបកូនហើយចែកគេរួចស្រេចហ៎សល់លុយប្រហែលធ្វើឲ្យអស់ម្ងក៏បានដែរណែអញ្ចឹងបានគេថាអញ្ចឹងតាមពិតអត់ខុសទេពីជំនាន់ដើមញោមពីជំនាន់ដើមមនុស្សដែលមានកូនអរះកូនអរះនឹងកើតឡើងមួយស្លាប់មួយស្លាប់កូន10អត់នៅទេស្លាប់អត់ទាំង10អញ្ចឹងគេមានល្បិចអានេះអាមិនមែនសំដែងឲ្យញោមជឿទេប៉ុន្តែរឿងនឹងវាធ្លាប់មានគេថាកូនអរះអញ្ចឹងវាមានកម្មពៀជាមួយនឹងខ្មោចព្រាយអរុកអរិយឬក៏បិសាចតាណាហើយវាចាំយកកូននឹងអញ្ចឹងលើកក្រោយគេធ្វើកិច្ចកើតកូនមកលើកក្រោយគេយកកូននឹងមកប្រគេនលោកលោកអាត្មានឹងធ្លាប់ទទួលកូនគេដែរតាញោមអាត្មាមិនដែលមានគ្រួសារមែនប៉ុន្តែកូនមកកណោដែរតាធ្លាប់ទទួលកូនគេចឹងដែរគេយកមកប្រគេនណាប្រគេនកូនមួយដែរគុណហើយអាត្មានឹងទទួលយកមកហើយប៉ុន្តែដូរឈ្មោះដូរអីហ៎ដូរឈ្មោះហ៎អត់មានអីចាំវាទេព្រោះអត់មានអីឲ្យវាមាំទេព្រោះអញ្ចឹងជួយញោមញោមឯងចាំអាត្មាផងចាំគិតសហុយឲ្យមានស្អីមានតែស្គាល់មកកញ្ចក់ពីរហ្នឹងឯងសន្ទុកនួតមួយនេះទៅដប់ឲ្យវាទៅបង្កឲ្យវាទៅយកទៅវិញនេះចាំឲ្យថ្មផងដូរដាក់ឈ្មោះអាសក់ដាក់ឈ្មោះអាជាឯណាចឹងទៅដល់តែពេលអាខ្មោចព្រាយដែលវាត្រូវមានពីមកយកកូនហ្នឹងវាលែងហ៊ានយកអូកូនលោកយកបានឯកូនលោកឃើញទៅដប់ជាពលលោកឃើញកាន់អាស្បងលោកហ្នឹងកូនលោកអត់ហ៊ានយកឯណាអញ្ចឹងបើកុំតែបានអាស្បងទៅពុតងូតលោកទៅបន្តិចហ្នឹងក៏មិនអមនុស្សយកបង្ហើយទៅទៀតណាចឹងអាយុវែងខ្ញុំគិតដែរវាមិនមែនដាក់ត្រៃទៅចឹងរាយទេណាដាក់ទៅអាយុវែងទៅពីណារ៉េះកូនគេចិត្តទៅសុំអាសពុតងូតលោកហ្នឹងយកមកទៅដប់យកមករុំកដៃរុំកឲ្យវាចឹងតាទៅដប់អីឲ្យវាចឹងវាគិតក្នុងវិន័យវាមិនសមគួរទេរបស់ប្រសងប្រសក់យកមកប្រើប៉ុណ្ណាវាជាកិច្ចរបស់គេធ្វើទៅវាកប់អញ្ចឹងគេជឿចឹងដែរណាមាន
ញោមមានពុទ្ធបរិស័ទដោយកាលយៈកណីនោះក្នុងកាពីធម្មបទដែលនាងយៈកណីដេញទៅដើមកូននោះມັນគេរត់រត់ទៅដល់ព្រះយកកូនទៅដាក់មុខព្រះថ្វាយព្រះតាមមនុស្សឡើងហ៊ានទៅដើមយកអយៈហ្នឹងនាងយៈហ្នឹងអត់ហ៊ានទៅដើមយកទេព្រោះនឹកថាកូនវាថ្វាយព្រះនៅក្បែរពីមុខព្រះអាយុវតនៈកុមារឈឺចិត្តស្លាប់នោះនិមន្តលោកមកសូត្រមន្តពេញហ្នឹងនោះអាយុផងអស់ទៅក៏ដោយតែ7ថ្ងៃទៀតអស់ដល់ថ្ងៃត្រូវអស់ថ្ងៃហ្នឹងអមនុស្សដែលវាមកយកជីវិតកូនហ្នឹងវាអត់ហ៊ានដោយសារឃើញលោកកំហំពឹសពេញហ្នឹងឃើញទង់ចេះអរហត្តមិញហ៊ានចូលយកណែអញ្ចឹងបានជាអ្នកទូត្រៃអាយុវែងគេទៅឥណ្ឌាទៅលង្កាទៅអីរាល់ថ្ងៃហ្នឹងគេឃើញត្រៃគេសុំចៃគ្នាទូលបានអាយុវែងហ្នឹងដាក់ត្រៃនៅក្នុងអាយុវែងតែមានចង្ហាយណាសត្វវាគោរពតែញោមគោរពត្រៃស្បងស្បែកត្រៃយពោញោមចំណាំមើលឆ្កែផ្ទះយាយណាដែលចូលចិត្តដាក់ចង្ហាន់លោកចូលចិត្តធ្វើបន់ផ្ទះហ្នឹងឆ្កែងាយខំលោកឯងកុំទៅលោកទៅយកបានណាបានណាបើផ្ទះណាមិនដែលដាក់ចង្ហាន់លោកមិនដែលធ្វើបន់ទេលោកកុំចូលខំលហើយស្បងឥឡូវហើយវាចេះគោរពបានពីជំនាន់ដើមពពុទ្ធិសត្វកាលជាតម្រៃហើយឃើញអាសត្វតម្រៃនឹងវាសាំងជាមួយលោកហើយហើយទេវតាកាលជាព្រានបាញ់តម្រៃដើរតែបាញ់តម្រៃទេហើយជាឆ្នល់តម្រៃវាផ្អើលឯងជុះត្រង់លោកវាផ្អើលជុះវាដឹងតែលោកស្លូតនោះព្រោះនៅតែជាមួយលោកវាអត់ផ្អើលអញ្ចឹងគាត់នឹងរត់ល្បិចទៅលួចចពោលោកជាមួយតដប់ដល់លោកតម្រៃវាស្មានតែលោកវាធ្វើអត់ផ្អើលដែរបាញ់តម្រៃងាប់រាយកាច់យកភ្លុកមេតម្រៃធំមេវងជាតួអង្គពោធិសត្វនឹកថាមិនណាគេមកបាញ់កូនចៃអញអញ្ចឹងពួនចាំមើលចាប់តែឃើញគាត់នឹងបាញ់ទៅដល់ប្រមោយខ្វាមជាប់លឿនខាងបោកបន្តិចកលែងឃើញស្បងចពោនៅខ្លួនអ្នកឃើញនឹងទង់ជ័យព្រះរហັດបើអញបោកទៅហាក់ដូចជាមិនគ្រប់ទង់ជ័យរហັດសោះអញ្ចឹងហើយដាក់ទៅវិញយកដើម្បីគ្រប់ទង់ជ័យព្រះរហັດញោមមើលមនុស្សធ្វើអំពើអាក្រក់ផងរស់វិញទៅនេះមនុស្សធ្វើអំពើអាក្រក់ផងកុំតែបានចពោនៅលើខ្លួនកុំអីតម្រៃបោកភូខ្ទេចបាត់ហើយតែបើសាមានចពោរស់ញោមមើលក៏ដែរពីណាគេទៅថាដាក់ត្រៃលើខ្លួនយ៉ាងរៃនោះបានកពីណាថាថាខុសចិត្តមួយប្រកាច់តាមពិតទៅមកពីគេមានគោលបំណងចង់ឲ្យក្មេងធ្វើបន់ច្រើនពេកព្រោះមិនទាន់មានកូនចៃក៏លោអត់គេចៃឯកូនអីចឹងទៅណោះបើថាឲ្យមានប្រឡងសិននោះតែតាមពិតក្មេងនឹងឯងគួរធ្វើបន់អាត្មាបញ្ជាក់ថាយាយតាចំណាស់ប្រប៉ុណ្ណេះបន់មិនតិចទេនេះសមាទានសិលផងដាក់ចង្ហាន់លោកផងទៅបន់ឯណេះនោះផងបានមកកណោហើយឯក្មេងខ្លះអត់ទាន់មានបន់ប្រមាណទេបាបច្រើនណាស់អញ្ចឹងបើស្លាប់ទៅក្នុងវ័យក្មេងតែគេថ្លឹងទៅបាបទៅជាងបងរហើយតាត់បានមកមនុស្សទៀតឯងមិនដឹងកាលបានបានឯងបើយាយតាចាស់ចាស់ហើយគាត់មានបុណ្យច្រើនអាចសង្ឃឹមអញ្ចឹងក្មេងហ្នឹងបើសិនជាស្លាប់ក្នុងវ័យក្មេងខ្វះបុណ្យអានឹងយ៉ាប់បានមកមនុស្សវិញអញ្ចឹងបានចាស់ចាស់ហ្នឹងគាត់ស្លាប់ទៅលឺតែចាប់ជាតិជាយាយនេះជាតានោះប៉ុន្តែក្មេងខ្លះស្លាប់ទៅបាត់សូន្យហ្មងញាតិញោមអញ្ចឹងហើយញាតិញោមគិតមើលរឿងអ្នកដែលគ្រប់ស្បងស្បៃត្រៃជាពរហ្នឹងបានបុណ្យបានអានិសង្សទឹកប្រកបអញ្ចឹងនេះអាត្មាបកស្រាយសំណួរមួយនឹងដែលគេថាក្មេងទូត្រៃឆាប់ស្លាប់កថាលទាននេះយើងអាចបែងចែកជាផ្នែកផ្នែកតាមពាក្យដែលត្រូវប្រើមាន4កថានកាលមួយកថានកម្មកថានទានមួយកថានកម្មមួយកថានខេតមួយកថានកាលសំដៅទៅលើកាលសម្រាប់ធ្វើកថាមានតែ29ថ្ងៃទេពី100ខែអាសត់ដល់15កើតខែកដឹកមកវត្តនឹងហែកថាប្រមាណលានក៏បានដែរប៉ុន្តែទទួលបានតែម្ដងនឹងគត់ដល់ព្រះបានមួយនឹងចប់ហើយហាអញ្ចឹងអានឹងកថាណកាលតែមិនអាចហែខែប្រគំចែកបានទេរួចដល់កថាណទានសំដៅទៅលើទានរបស់ញាតិញោមនោះមាន2បែបពីជំនាន់ព្រះគេអត់មានចពរទេគេយកកណាត់សមកផ្ទៀងមកវេប្រគិនលោកលោកនាំគ្នាវាស់វែងកាត់បានដេបបោកគោចំនួនធ្វើស្បងធ្វើស្បៃធ្វើត្រៃធ្វើចពររួចទៅក្រៅក្រង
ឥឡូវញាតិញោមជួយលោកស្រាច់ឲ្យកាត់បានដេរធ្វើជាពររួចឲ្យហើយទៅវេប្រគេនលោកគេហៅថាកឋិនអចីវរង្គកាលពីសពុទ្ធគេហៅកឋិនទុសង្ឃហើយចំណែកខាងទី3កឋិនកម្មគឺសំដៅទៅលើអំពើដែលត្រូវធ្វើកឋិនអំពើធ្វើកឋិនហ្នឹងត្រូវឆ្លាតទាំងអ្នកធ្វើឆ្លាតទាំងអ្នកទទួលអ្នកទទួលនោះភិក្ខុអ្នកទទួលក្រាលក្រមកឋិនត្រូវឆ្លៀសក្នុងធម៌ទាំង8យ៉ាងដូចក្នុងកាពីថាអត្តធម្មកវិទូភិក្ខុកថាណមរតិបបច្ចុប្បន្នទិដ្ឋានថារមេតការបច្ចៈពលពុទ្ធចៈអភិរោអនិសង្សោតនតិមេអ្នកធ្វើកឋិនត្រូវចេះតាំងពីអធិដ្ឋានតន្ទុកັບនោះត្រូវចេះតាំងពីការក្រាលក្រមអីអានិសង្សមេតិកាកឋិនុទ្ធិរៈបលិពុទ្ធចឹងមកអានឹងខាងលោកឯខាងយាយតាត្រូវចេះដឹងកិច្ចដូចជាចង់ធ្វើកឋិនលោកអាចារ្យតែងដឹកនាំឆ្លងកាត់ដំណាក់កាល8ហើយញោមចាំមើលបើយើងកាត់តាមដំណាក់កាល8ហ្នឹងអត់រញ៉េរញ៉ៃទេដំណាក់កាលទី1មុននឹងធ្វើកឋិនកិតសិនមានត្រៃដែរមានសមត្ថភាពពេញត្រៃដែរបើមានបានណាដំណាក់កាលទី2ធ្វើវត្តណាទៅប្រាប់វត្តគេសិនទៅសុំវត្តសិនហើយបើយើងមិនឲ្យតំណឹងទៅឯវត្តស្រាប់តែហែកឋិនទៅដល់វត្តគេឆ្លើយថាវត្តគេធ្វើកឋិនរួចហើយមានទទួលទេទៀតចប់អញ្ចឹងត្រូវតែឲ្យតំណឹងអាចារ្យគណៈកម្មការប្រសងក្នុងវត្តឲ្យដឹងថាដំណាក់កាលទី3កំណត់ថ្ងៃឲ្យច្បាស់ប្រាប់ភ្ញៀវផងហើយយាយហៅតាប្រាប់ភ្ញៀវចូលរួមផងសូត្រមន្តនៅកន្លែងណាម៉ោងប្រមាណលោកគ្រូណាទេសនាម៉ោងប្រមាណតំណាក់កាលទី4ថ្ងៃហ្នឹងទទួលភ្ញៀវដាំអីធ្លោអីជួលអីទទួលភ្ញៀវនៅកន្លែងណាសូត្រមន្តនៅកន្លែងណាតំណាក់កាលទី5ហែកំណត់ពេលហែច្បាស់ហែម៉ោងប្រមាណហែព្រឹកឬក៏ហែថ្ងៃតែយ៉ាងតអត់ដឹងកឋិនគេហែព្រឹកឯងស្មានថាហែថ្ងៃទៅដូរគោមួយចំណងសិនចាំថ្ងៃចាំទៅកឋិនស្រាប់តែថ្ងៃមកយកកត្រកស្លាលាក់លាក់ម្ដងមិនគេហែទៅនឹងគេហែទៅវត្តបាត់ហើយម្ដងគ្រូរោងបាត់ហើយមិនវហើយទៅឆ្ងាយចឹងដែរជីកណូតឬក៏ជីកប៉ាជីរយ៉ាល់ឬក៏អូបោះឬក៏ជីឡានឡុងគ្រីសើឬក៏ថាកាម៉ាស់ឬក៏អាកោយុនកំណត់ឲ្យច្បាស់ជិះទៅនឹងចេញម៉ោងប្រមាណបើចេញម៉ោង7ប្រាប់ថាម៉ោង6កន្លះមកជុំគ្នាមកកំថា7ទៅថា7 8អូហើយដល់កំណត់ឲ្យច្បាស់រឿងថ្លៃអ្នកជិះនឹងទៀតតើម្ចាស់បនប៉ាលឬក៏ចេញលុយរៀងខ្លួនតែយ៉ាទៅត្រឡប់មកវិញលោតព្រោះអស់ចោលឡានអ្នកឡានមកកេះម្ចាស់បនមកលុយថ្លៃឡាន6 7រួមជុំវិញខ្លួនហើយខ្ញុំក្រោយពីវេកឋិនខ្ញុំសល់បន្តិចទៅជូនយាយតាអស់ទៅហើយបញ្ហាទៀតអញ្ចឹងកំណត់ឲ្យច្បាស់ថាយើងអ្នកប៉ាយឬក៏ឲ្យគេចាញ់ហើយចង្ហាន់តាមផ្លូវដូចផ្លូវទៅឆ្ងាយអាម៉េចឲ្យគេវិច្ចឬក៏យើងអ្នកតាវអានឹងដំណាក់កាលហ្នឹងខ្ញុំណានឹងដំណាក់កាលទី5រឿងហែដំណាក់កាលទី6ពេលដែលហែទៅដល់ហែទៅដល់ត្រូវវេប្រគិនប្រសងហ្នឹងមុននឹងវេគឺយើងសន្តរកថារៀបរាប់យាយណាតាណាបបហេតុអីបានធ្វើកឋិនដំណាក់កាលទី7យើងវេហើយប្រកាសបវារណាឲ្យដាច់ប្រគិនលោកក្រាលក្រងប្រមាណបវារណាជាមួយលោកគ្រូសូត្រប្រមាណកសាងប្រមាណតែមិនដាច់ស្រេចប្រយ័ត្នយកប្រាក់ថ្ងន់នឹងទៅសកតត្រៃលោកទាញត្រៃទៅដោយទាំងប្រាក់ទៅយកបង្ហើយព្រោះរស់សត្វទៅបាត់វទៀតតោះគ្នារឿងលុយកសាងនៅឯណានឹងទៀតវទៅទៀតអញ្ចឹងបើយកលុយទៅសកតត្រៃលោកយកត្រៃមិនដោយអោះអញ្ចឹងហៅកម្របត្រៃមកសកតទៅកុំយកលុយសកតយកមានពុតតបរស័ក
ប្រកាសឲ្យដាច់ថាប្រាក់កសាងដោយកសាងអញ្ចឹងណាអានឹងវាជាប់រឿងហើយប្រាក់កសាងមាន10 20លាននឹងបើចង់បានចាំត្រូវការទៅបើកនៅធនាគារហ្មងណាម្ចាស់កឋិនគ្រាន់តែប្រវរណាទិន្នន័យនឹងសិនណែអានឹងវាមានទៅតាមកលៈទេសៈហូចដល់ទៅទី8យោមកយដំណាក់កាលទី8កុំភ្លេចជូនបុណ្យដល់ជីដូនជីតាម៉ាកុងចឹកចែសៅហៀត្រីអ៊ីពេកៅដែលចែកឋានទៅខ្មោចមុនខ្មោចព្រមរោជន់1000តម្រួតតាទូតជាទូតតាលាយលីរបស់យើងផងហើយគាត់ត្រេកអរសប្បាយបើគាត់នៅរស់ឃើញយើងហែកឋិនហ្នឹងនឹងជាគាត់អញ្ញឹមមុខអាម៉េចទេហើយបើអញ្ចឹងទេគាត់ស្លាប់បាត់ហើយយើងជូនបុណ្យកុសលដល់គាត់ញោមណាអានឹងដំណាក់កាលទី8ហើយអញ្ចឹងអានឹងខាងយាយតាធ្វើគេហៅថាកឋិនកម្មដល់ទៅលោកក្រាលក្រងរួចបានអានិសង្ឃរហូតដល់15កើតខែប្រគុណគេហៅថាកឋិនខែយើងឃើញថាកឋិននឹងប្លែកពីគេពិសេសជាងគេពិសេសត្រង់តាណាប្លែកជាងគេត្រង់តាណាមិនមែនប្លែកជាងគេត្រង់មានស្គាល់ច្បាស់ទេហើយពិសេសជាងគេពិសេសត្រង់តាណាត្រង់បុណ្យដតីគេទៅសុំពីព្រះអង្គឯកឋិនព្រះអង្គអនុញ្ញាតឯងអញ្ចឹងអាណាធ្វើកឋិនឈ្មោះថាផ្គប់កតីព្រះអង្គហើយប្លែកពីគេប្លែក5យ៉ាងទី1ប្លែកដោយកាលដោយអធិប្បាយមិញអញ្ចឹងទី2ប្លែកដោយវត្ថុវត្ថុធ្វើកឋិនមានតែ3ទៀតស្បង់មួយជាពរមួយសង្កដី1កុំឲ្យខ្វះអាហ្នឹងសង្កដីនឹងជាពរនឹងស្បង់បដោយ5ហាត់ក្តាប់ហាត់ទៅកំផត់លើនឹងតែទូនបានវោហាត់អ្នកប្រើមិនវោហាត់អ្នកទិញទេគលូអ្នកទិញទូទៅតែលេងមកចាំ2មហាត់មកចាំមហាត់មក5ហាត់មកជពោ1ម៉ែត្រមិននឹងលោកក្រាលអមិនហើយគលូលោកអ្នកទៅទិញជពោនឹងមិត្តវាំងប៉ុណ្ណជំនិតអាមេរិកកាំងទៅយកជពោមកប៉ុណ្ណាណៃអញ្ចឹងហាត់អ្នកប្រើខ្នាតតូចបំផុតបដោយ5ហាត់ក្តាប់តែតឹងសង្កដីនឹងជពោ3ហាត់ក្តាប់តែនឹងប្រែតាមបល័យហើយស្បង់2ហាត់ក្តាប់លើនឹងទៅបានបានដែលសុំឲ្យកាត់ឲ្យដាច់សំដេភ្ជាប់វិញទាញមើលជាអាថ្នេថ្នេនឹងមិនមែនគេបត់ឲ្យដេទេជពោខ្លះអាកដាលដាច់មែនប៉ុន្តែដល់អាជីខាងក្លាប់ត្រឡប់មកវិញត្រឡប់ដូចកាម៉ាដូចអាវអញ្ចឹងអត់បានទេត្រូវកាត់ឲ្យដាច់ឲ្យបានដេជាប់ទាំងអស់អានឹងក្បួនវត្ថុដែលត្រូវយកមកធ្វើកឋិនឯក្រៅពីនោះជាបរិខាដូចជាកំសៀវចានឆ្នាំងប៉ាន់ពេងក្រែខ្នើយភួយមុងយកទៅបរិខាជាមួយកម្ៅធ្វើតែបន់ធ្វើទៅជាពោអត់មានអីមានតែបាយខ្វះសឡមានតែប៉ាន់អត់មានទឹកអីចេះបើអញ្ចឹងឲ្យវាមានបរិខាគ្រប់បើមានប៉ាន់មានទាំងទឹកមានទាំងតែមានទាំងកែវសម្រាប់ចាក់ទៀតផងនោះអញ្ចឹងបានគេចង់បានបរិខាយល់ណាស់អានឹងផ្លែកដោយវត្ថុទី3ផ្លែកដោយអំពើដោយបកស្រាយមិញអញ្ចឹងអំពើនៃអ្នកធ្វើកឋិនជាទានឆ្លាតត្រូវពាក់ព័ន្ធនឹងវិន័យបើមិនចេះសួរលោកអាចារ្យឲ្យច្បាស់អ្នកចេះវិន័យហើយដល់តែទី4ផ្លែកដោយបដិគិហកអ្នកទទួលនឹងបានតែភិក្ខុដែរសាមណេរទទួលអត់បានទេភិក្ខុចាំភាសាមិនឲ្យដាច់ចាប់ពី5អង្គឡើងបើមិនគ្រប់5តែខ្ចីពីវត្តគេមកប្រគ្រប់ហើយចំណាយខាងទី6ទី5ផ្លែកដោយអានិសង្ឃអានិសង្ឃបានទាំងអ្នកធ្វើផងបានទាំងអ្នកទទួលផងគេបានមិនទៅអ្នកធ្វើអ្នកធ្វើនឹងអ្នកធ្វើកឋិនបានអានិសង្ឃហើយអ្នកទទួលនឹងភិក្ខុសង្ឃបានអានិសង្ឃដែរញោមឲ្យលោកណាបាក់ច្រំណាគ្រាន់តែបានជពោញោមប្រគេនទៅនឹងយកទៅប្រើនឹងដាក់នៅវត្តនឹងទៅសង្ឃវត្តដតីជពោនឹងក៏ត្រូវទោសដែរទៅណាទៅជាប់តាមខ្លួនទាំងអស់បានដល់ឡើងទទួលកឋិនញាតញោមឯងមិនបាច់យកតាមឯង5ខែហ្នឹងស្រួលមិនបាច់យកគ្រប់ប្រដាប់ឯងរួចអាបាត់ចឹងហើយញោមប្រគេនសាដកលោកអីស្បងស្បែកយកទៅបត់ដាក់ក្នុងទូក្នុងហាត់ហ្នឹងទុកតែពី10លើតែពី10ថ្ងៃទៅមិនបានវិកម្មមិនបានអធិដ្ឋាននិស្សគីត្រូវអាបាត់លោករហូត
នេះញោមអញ្ចឹងបានថាដល់ញោមធ្វើកឋិនលោករួចចាក់ទឹកតោលោកចាប់តែពី3 4អង្គចាប់ពី4អង្គឡើងទៅញោមនិមន្តដោយពាក្យមកទទួលចង្ហាន់មិនសមគួរដូចកូនអើយសុំនិមន្ត4អង្គទៅមុនឆាន់ពោះគោទឹកប្រហុកឆាន់សុបបន្ទង់ឆាន់អីចឹងណាថាចំចំចឹងលោកហ៊ានតែមកឆាន់ត្រូវតោបានដល់តែលោកទទួលក្រាលក្រងកឋិនហើយចង់ឆាន់ពោះគោទឹកប្រហុកក៏ដោយពោះក្បីទឹកផ្អកក៏ដោយអត់មានទោសទេតែនេះមិនស្រួលចឹងហើយចំណែកខាងស្បងជីពោកើតក្នុងវត្តនឹងតកេវេជាសង់បានតសង់ក្នុងវត្តនឹងក្នុងមហាដៅកឋិននឹងយាយតាទៅបន់ឆ្លងចែកដីក្នុងវត្តនឹងគាត់ថាចង់ប្រគេនលោកវត្តដតីកំបាញ់វេលោកដែលខ្ចីគេមកនឹងក៏ចឹងដែរឧបមាហែទៅវត្តយើងមានតែ4អង្គតែខ្ចីលោកពីវត្តគេមកមួយអង្គហើយចង់ប្រគេនថាដកលោកអត់បើចង់ប្រគេនប្រគេននេះឲ្យកំវេតវេឲ្យលោកអត់មានសិតយកទេតលោកហ៊ានយកទៅត្រូវអាបាត់បើញាតញោមមិនដឹងវេហើយនៅតែប្រគេនទៀតអត់បានទេបើចង់ប្រគេនលោកដកទុកម្ដុំកំវេប្រគេនមុននេះឲ្យក៏បានដកចេញឲ្យហើយក៏បានអ្នកខ្លះទៀតទៅដល់ភ្លៀងគេសួរអកន្តកៈមកពីវត្តក្រៅមានប្រមាណគេថា5អង្គដកសារដក5ក៏ចប់ប្រគេននេះឲ្យអានឹងវាអត់ពាក់ព័ន្ធរបស់សង្ឃទេហើយបើថាវេទៅជារបស់សង្ឃក្នុងវត្តនឹងហើយតើតលោកជំនុំគ្នាចែកទៅជាបុគ្គលសិនបានជារបស់បុគ្គលរៀងៗខ្លួនបានបុគ្គលនឹងឲ្យទៅនរណាអានឹងបានគេយកទៅមិនមានទោសហើយបើថាវេឲ្យនឹងប្រគេនយកទៅអត់បានទេនឹងអានិសង្ឃរឿងកឋិនប៉ុណ្ណេះប៉ុន្តែនិយាយពីអានិសង្ឃអ្នកធ្វើវិញយ៉ាងណាអានិសង្ឃច្រើនណាស់ញោមញោមអានិសង្ឃអ្នកធ្វើកឋិនច្រើនណាស់អ្នកធ្វើកឋិនឈ្មោះថាឆ្លាតតែមិនបាច់ទៀតចាំអាត្មាបកស្រាយប្រាប់ពីរឿងឆ្លាតឆ្លាតរបៀបម៉េចនិយាយពីរឿងព្រះអង្គអនុញ្ញាតកឋិនចឹងចប់ទៅស្រាប់តែប្រសិទ្ធិនតិកោសលធ្វើបុណ្យកឋិនមុនគេធ្វើបុណ្យកឋិនទៅវិខោសង្ឃក៏ទសាលអានិសង្ឃកឋិនហ្នឹងព្រះអង្គក៏ទេសនាប្ររូបពីអានិសង្ឃកឋិនកាលកើតជានរៈជីវៈកំសត់ទុរគតរស៊ីចិញ្ចឹមមេត្តាបីដាណោះគ្រាន់តែជួយដឹកនាំគេធ្វើកឋិននេះធ្វើឲ្យព្រះអង្គបានអានិសង្ឃនឹងច្រើនបានកើតក្នុងឋានសួគ៌ព្រះអង្គក៏បានវិខោសង្ឃក៏ឆ្ងល់សួរទៅព្រះអង្គក៏លើករឿងហ្នឹងមកសម្ដែងអញ្ចឹងញោមចង់ស្ដាប់អត់បើចង់ស្ដាប់សំដែងតាមក្រែងលោយូពេចុកចកេះចុកចកុងណារឿងចេះពីដើមឡើយនោះប្រសំពុទ្ធយើងនឹងកើតជាអ្នកក្រហើយក្រពេកទៅរកស៊ីឈ្នួលគេដើម្បីយកលុយកាក់មកចិញ្ចឹមឪពុកម្ដាយទៅស៊ីឈ្នួលនឹងសេដ្ឋីម្នាក់កណ្ដុំពីរម្នាក់ដល់ទៅយូយូទៅគាត់នឹកឃើញជ្រះថ្លាពីរឿងបុណ្យទៅពយលកដំពីលោកនាយឲ្យលោកនាយមនុស្សយើងមានទ្រព្យសម្បត្តិតែប៉ុណ្ណាក៏ដោយតែពេលឆ្លាប់ទៅគ្មានយកអីទៅបានទេមិនចឹងចង់ក្រោយណាចង់បចប់ដូចមិនកប់ដុតទីបំផុតដូចមិនដុតកប់ចង់បចប់ដូចមិនកប់ដុតទីបំផុតដូចមិនដុតកប់ចង់បចប់បើមិនមកបចប់ភ្នោមួយយ៉ាងច្រើនណាស់បានមកកាពះទៅទេមានទ្រព្យប៉ុណ្ណាក៏ដោយដែលចង់ចាញ់ចង់ឈ្នះគ្នាទីបំផុតហ្នឹងពេលដែលយើងឆ្លាប់ទៅហ្នឹងគេឈ្នះយើងត្រង់តែហ្នឹងយើងលែងឈ្នះយើងចាញ់ទាំងអស់គេចង់កាប់ចង់វាយយើងក៏យើងតលែងកាត់ឯដេកស្ដឹងស្ដឹងឲ្យទ្រព្យសម្បត្តិយកទៅបានប្រមាណបានមកកាពះហ្នឹងមកកាពះអាចិតស្លាប់នឹងជួនកាកលាស់វែកហ្នឹងហើយមិនបានយកទៅទៀតអាចារ្យភ្លុកអាចារ្យយោគីលេងកំតិចទីប្រជាអស់ទៅហើយហ្នឹងបានឲ្យយកទៅ
អារបស់ឯងតឡាញ់ណាស់ភ្នែកទៅជាចំោះមុខមាត់សក់ខំលាបថ្នាំខំលាបប្រេងម្សៅតបតែងណាស់ទីបំផុតអាចារ្យភ្លុកលេងឆាវឆេះសក់មុនគេទៀតអាមុខមាត់ឯងខំឆ្លោះកញ្ចក់លាបថ្នាំទីបំផុតរួញឯកញ្ញងខ្មៅឯកញ៉េះឆេះខ្ទេចទៅជាផេះទៅជាផង់ទៅជាខ្ជុំទៅជាធូលីញោមមើលអត់មានយកអីទៅបានទេហើយបើសិនជាសាសនាពុទ្ធយើងគិតថាកើតជាមនុស្សអញ្ចឹងដែលយើងបានទ្រព្យសម្បត្តិយើងមានវិធីចេះឆ្នៃទ្រព្យសម្បត្តិនឹងຕົកប្រើទៅខាងមុខដូចញាមានលុយច្រើននៅតដាក់ធនាគារដែរហើយយើងធ្វើបន់ដាក់ចូលធនាគារព្រះឈ្មោះថាបុញ្ញនិធិផ្ញើទុកក្នុងធនាគារព្រះធ្វើបន់កឋិនហ្នឹងធ្វើបន់ទាំងអស់ហ្នឹងមានតែផ្ញើទុកក្នុងធនាគារព្រះអត់បាត់ទេដល់តែយើងស្លាប់ទៅកម្មាំងសន្តិវិប្លេចតិយៈតិចិនហើយណបណិតតាយៈកម្មលនឹងអាក្រក់វាចាត់ចែងឲ្យយើងកើតមកចំកន្លែងមានចំកន្លែងបាននឹងទៀតហើយកាលពីកើតមកយើងមានកំងដាក់មុខអញ្ចឹងឯណាហើយអត់មានកំងចង់ក្រឯណាចង់មានចង់បានចង់ចេះចង់ដឹងចង់ល្អប៉ុន្តែស្រាប់តែវាមិនចេះស្រាប់តែមុខអញ្ចឹងនឹងធ្វើម៉េចអាហ្នឹងហើយមកពីផលបំចាស់របស់យើងឥឡូវយើងភ្ញាក់ខ្លួនហើយយើងត្រូវដាំពូជថ្មីដូចអ្នកដាំដំណាំអញ្ចឹងបានពូជសណ្ដែកល្ងឆ្នាំហ្នឹងហើយស្រាប់តែហូបកំតិចលក់កំតិចអត់ទុកពូជឆ្នាំក្រោយគេដាំទៀតគេបានពូជមកហូបទៀតឯងអត់មានពូជអីសោះអត់បានអីទៀតយ៉ាងណាមិញយើងរស់រាល់ថ្ងៃនេះបនចាស់ពីមុនមកពូចាស់របស់យើងពីមុនមកឥឡូវបើចេះលៃបននឹងចែកទៅទៀតជាតិក្រោយបានមកមនុស្សទៀតបើមិនលៃទៅទេមកតែម្ដងនឹងត្រឡប់ទៅវិញមិនដឹងប្រមាណលានឆ្នាំបានមកម្ដងទៀតទេបែកភូមិក្បាលកោះដាច់នឹងទៅសូន្យហើយបើអញ្ចឹងទេត្រូវដាំពូទុកហ្នឹងញោមស្រាប់តែកដុំទីលឿនចឹងអើមែនកើតជាមនុស្សស្លាប់ថ្ងៃណាមួយមិនទៀងទេបើបានធ្វើបនទុកខ្លះគ្រាន់តែមិនបានធ្វើបនទុកអត់មានយកទ្រព្យទៅបានទេបើអញ្ចឹងគិតរកធ្វើបនណាគួរធ្វើបនអីពួកសាស្ត្រធ្វើកឋិនលោកនេះធ្វើកឋិនពួកអដែលកឋិនអើលោកថាកឋិនបានបំច្រើនធ្វើកឋិនណាចុះធម្មតាអញ្ចឹងគិតរឿងធ្វើកឋិនគិតស្បងស្បៃត្រៃជាពងវិច័យដនអញ្ចេះអ្នកធ្វើបំមិនប្រាប់គេមិនឲ្យគេចូលធ្វើចែកដីមិនឲ្យគេចូលធ្វើប្រគុណមិនឲ្យគេចូលចង់យកឈ្មោះតឯងតឯងដាច់ពេកឬក៏ថាធ្វើកឋិនមិនចង់ឲ្យគេចូលរួមជាមួយដល់តកើតមកមានទ្រព្យសម្បត្តិច្រើនមែនប៉ុន្តែវាក្រញៀតវាអត់សូវមានញៀតងៀតទៅខាងលិចដូចចង់មាត់ចង់កងៀតខាងកើតដូចមិនសូវត្រូវងៀតទៅខាងកើតដូចជាកតុយភ្នែកដើមភ្នែកខាងត្បូងដូចមិនសូវនិយាយគ្នាដល់អញ្ចឹងទៅជួនកាលក្រទាំងកូនទៅទៀតអានឹងធ្វើបន់ឲ្យមិនហៅញៀតប៉ុន្តែដល់ទៅហៅនោះច្រើនពេកដាក់ប្រូក្រាម 2,000 ស្លឹកហៅគេកសាងប្រគំមួយជាតិគេចូលប្រើប្រៅមកធ្វើប្រគុណពីរមកអស់ហងខ្ញុំឆ្លាតចឹងខ្ញុំធ្វើប្រគុណមួយគ្មានអស់លើយើងណាស់ទេចំណេញទៀតបងឲ្យសល់មួយកណោទៀតអើមានតែអីគ្រាន់បើមែនប៉ុន្តែដល់តែគេចាញ់ច្រើនជាងយើងដល់តែយើងកើតជាតិក្រោយសបោទៅញៀតទេទ្រព្យសម្បត្តិអត់ស្អីប្រមាណទេមានលុយកាក់បន្តិចទៅញៀតមកជួយចាយបន្ថែមទៀតណាដល់អញ្ចឹងគេថាឲ្យហៅគេផងចាញ់លុយខ្លួនឯងផងគាត់នឹកឃើញពួកម៉ាក់បួនអ្នកទៅហៅទៅហៅពួកម៉ាក់ម្នាក់នោះជាងធ្វើអាទេសម្នាក់ជាងកោម្នាក់ទៀតព្រៀនប្រម៉ាញ់ម្នាក់ព្រៀននេសាទទៅអ្នកជាងធ្វើអាទេសហើយជាងព្រៀនប្រម៉ាញ់ហើយនឹងព្រៀននេសាទគេមិនចូលចិត្តរឿងបំពេញនេះថាម៉េចអត់ចូលចិត្តទេធ្វើកថាស្អីព្រោះលុយកាក់មានទុកចាយវាឲ្យទៅស្រួលទៅអញមិនជួទេគ្មានបំមិនកសកថានេះទេអញចូលទេអញធ្វើទេអឺតែនេះគេមកប្រាប់ចឹងហ្នឹងចូលមិនចូលទៅហើយទៅទៅប្រាប់ដល់ជាងកោសម្លាញ់យើងប្រាប់បងកឋិនផងអូខ្ញុំលឺគេថាគេធ្វើបងកឋិននឹងបានអានិសងច្រើនតើខ្ញុំអស់លុយអាលីងនេះសុំថ្លៃអផងសុំចូលរួមចំណែកចិត្តផងយកចិត្តចូលបងត្រេកអជាមួយផងមកប៉ុណ្ណឹងក៏ត្រឡប់មកធ្វើបងកឋិនវិញពុទ្ធិស័តជាអ្នកជួយដឹកនាំហែយុទ្ធវេប្រគិនប្រសងរួចស្រាច់
ម្ចាស់កឋិនចូលទៅចិត្តប្របាកព្រះអង្គថ្វាយអង្គមនឹងប្រពុតពីបុរាណោប្រពុតបាតមន្តរាព្រះអង្គហើយព្រះអង្គអ្នកធ្វើកឋិនបានអានិសងអមិនទៅព្រះអង្គព្រះអង្គថាយេជានិសកមិច្ឆន្តាសត្ថវានកថេនជ័យវរង្គទេពិទុក្ខាប្រមញ្ញចន្ទុភុះធ្វាទេវេសុមនុស្សសេសុនរកាទីណានជាយន្តិហៃលេកោណេនជាយន្តិវែងឆ្ងាយចឹងទៅញោមបកប្រែសេចក្តីមកថាបើបុគ្គលណាប្រាថ្នាសេចក្តីសុខឲ្យសម្ពុទ្ធកឋិនបុគ្គលនោះឯងរមែងមិនទៅអបាយភូមិរួចប្រែតទេរាជានអសុរកាយគឺមិនទៅទេបានកើតនៅក្នុងសុគតិសួគ៌នោះអញ្ចឹងញោមគេមិនសញ្ញេវីសាទិដ្ឋាការឲ្យញោមទៅទេស្រុក4នោះរួចមួយប្រែតមួយទេរាជានមួយអសុរកាយគេបិទទ្វារមកយើងទៅទេកំតវ៉ាគេឲ្យទៅឋានសួគ៌ទាំង6ជាន់ចាតំតាវតង្គយាមៀដោះសិតនឹមមានរតីប្រណមិតាវសាបថយឯណោះចោះមកមនុស្សវិញគេបិទតកោថោកទៀតទាំងឡាយមិនឲ្យទៅកើតគេបើកតកោ2ឲ្យកើតតកោស្ដាច់មួយតកោព្រាមមួយមានន័យថាតកោអ្នកធំមួយតកោអ្នកប្រាជ្ញអ្នកចេះដឹងមួយណែគេបើកឲ្យតែប៉ុណ្្នឹងឯអ្នកកឋិននឹងជាអានិសងកឋិនអូម្ចាស់កឋិននោះបានស្ដាប់ត្រេកអរណាស់ស្រាប់តែប្រពន្ធរិទ្ធាចូលចិត្តព្រះអង្គហើយខ្ញុំបងសូមប្រាថ្នាឲ្យបានត្រាស់ជាប្រពុតខ្ញុំបងគាត់នឹងជួយដឹកនាំគេទៅសូមឲ្យបានត្រាស់ជាប្រពុតក្នុងពេលអនាគតបងថាអើឲ្យសម្រេចអញ្ចឹងទៅចុះស្រាប់តែត្រឡប់មកវិញគេរស់ស៊ីមានបានអញ្ចឹងទៅដល់ស្លាប់រៀងខ្លួនម្ចាស់កឋិនស្លាប់ទៅកាលជាទេវបុត្រប្រពន្ធរិទ្ធាដឹកនាំគេធ្វើកឋិនស្លាប់ទៅកាលជាទេវបុត្រឯជាងកោគ្រាន់តែអនុមោទនាកឋិនគេស្លាប់មកកាលជាមនុស្សក្នុងតកោលពាណិជ្ជករម្នាក់ដែលដឹកទ្រព្យសម្បត្តិពីខាងឥណ្ឌាមកលក់ដែនដីសវណ្ណភូមិគឺប្រទេសកម្ពុជាថៃឡាវយើងហ្នឹងហើយមករកស៊ីចំណេញអូចំណេញគាត់ហ្នឹងប៉ុន្តែគាត់ហ្នឹងជាមុនអត់ដែលបានកាន់សិលអីគេធ្វើឲ្យមុខគាត់ខ្មៅវិញញ៉េះប៉ុន្តែរកស៊ីបានណាដោយសារអនុមោទនាកឋិនជាងធ្វើអតេស្លាប់ចោលកលៀតដែកដាប់ដែកឈូសដែកស្វានទៅទៅកើតជាសត្វខ្លាទៅនៅក្នុងព្រៃឯណោះចាំខំមនុស្សសត្វស៊ីជាចំណីអាហារព្រៀននេសាទដែលមិនបានធ្វើបន់អីអង្គេសោះមកជាតិស្លាប់ទៅកើតជាខ្មោចព្រៃបិសាចលងប្រឡាចអ្នកដំណើរតាមផ្លូវនៅក្នុងព្រៃព្រៀនតំណាញ់អត់គិតបន់អីមកជីវិតស្លាប់ទៅកើតជាសត្វតសេះកេះដាំតសេះដេកតសៀព្រៃក្បែរភ្នំឯណោះទៅនៅឯណោះទៅញោមមើលកើតជាមនុស្សមកជាតិអង្គេដែរគេធ្វើបន់គេកើតជាទេវតាមនុស្សលន់ឯងទៅសត្វឲ្យព្រៀតមានន័យណាបើតែអញ្ចឹងវាមានរឿងអ្នកជំនួយនោះអ្នកដែលត្រេកអរកឋិនគេនឹងគាត់ដើររស់ស៊ីទៅទេវតាចេះតែជួយគាត់ជាពិសេសទេវតាធ្លាប់ធ្វើកឋិនជាមួយគ្នាវិជិត្រមិនស្គាល់គ្នានោះទាំងទេវតាមើលអូគាត់ធ្លាប់ជិតមុនធ្វើកឋិនជាមួយអញគាត់នេះហាយកាន់មួយអញដល់អញ្ចឹងឃើញអញ្ចឹងគាត់ចេះតែតាមជួយថែអាសារស់ស៊ីចេះតែមានមានទៅនិយាយពីស្រុកនោះមានខ្សែថៃមួយមានកូនកំមុំស្អាតអូយស្អាតណាស់ណាតដឹងគាត់អត់ឲ្យដែរបដោសោះស្រាប់តែពួកសេដ្ឋីកំឡោះកំឡោះនោះខឹងតែដឹងមិនឲ្យសោះអាគាត់ខ្មៃវិញហ្នឹងទៅតែដឹងសាកមើលវាលោបានទៅតែដឹងបានមែនអូយបានមែនយោមកឲ្យបាននិយាយទៅវាថានៅក្បែរនេះដូចក្អែកព្រមពងមន់អញ្ចឹងញោមអាកូនកំមុំឲ្យសអស្គូអាកូនប្រុសនេះខ្មៃងិលដូចក្អែកព្រមពងមន់អញ្ចឹងហើយដល់អញ្ចឹងទៅអាពួកសេដ្ឋីកំឡោះកំឡោះនោះវាបន្ទោសហ្មងវាល្អូអញនេះស្អាតសង្ហាស្អីមានទ្រព្យសម្បត្តិមិនឲ្យកូននេះទៅឲ្យអាកញ្ញេះនឹងវាបានប្រយោជន៍ស្អីស្អប់អានឹងមកស្អប់មកអានឹងទៅកំចាយវាចឹងជំនុំគ្នាបាក់ពួកគេទៅចាក់ចិត្តសេដ្ឋីទៅសឹកសឹកលោកសេដ្ឋីលោកឯងទៅជិតជាប់គុកហ៎មិនស្អីហ៊ីតាន់ដឹងកូនប្រសាលោកឯងចោលផ្លន់តាដល់ផ្លន់គេមកអាយុហើយឃើញមានទ្រព្យសម្បត្តិលើកូនឲ្យគេកំពុងតាមរស់ចាប់តែគេដឹងរឿងចាប់មកពុះដាក់ទៅគាត់ចង់ធ្វើម៉េចទៅអើជឿខ្ញុំ
ចាត់ចាត់ការចោលនោះទ្រព្យសម្បត្តិនៅលោកឯងយកវាទៅចាត់ការចោលខ្ញុំធ្វើបានតើអើបើចឹងជួយនោះមិនកុំភ័យចឹងចាប់កូននឹងយកទៅបំបត្តិខុសតាមយកទៅប្រឡែងចោលក្នុងព្រៃនោះប្រឡែងចោលនៅថាស្លាប់ក្នុងព្រៃនឹងមនុស្សធ្វើបន់ទៅឯណាក៏ទេវតាចាំមើលដែរអ្នកណាដឹងគុណឪពុកដឹងគុណម្ដាយនឹងរៀបទៅណាមកណាជំរាបថ្វាយអង្គមលាម្ដាយជូនលុយកាក់បាយទឹកនឹងចំណីម្ដាយទៅឯណាក៏ទេវតាតាមមើលដែរព្រះមហាស្នេហ៍ប្រកែបំផុតញោមមិនថាទេវតាស្រុកក្រោមទេទេវតានៅឋានសួគ៌សព្វះពីលើនោះមកបានរៀបចេញទៅណាមកណាសព្វះពីលើនឹងមករហូតនាតល័យទេវបុត្រឆ្ងល់ណាបងសព្វះណាណានោះឋានណាដឹងគុណឪពុកដឹងគុណម្ដាយចេះគោរពបងប្អូនថ្វាយគុណនោះអញ្ចឹងទេវតាស្រុកក្រោមថ្វាយគុណតាមព្រៀបនឹងឯងហើយអ្នកដែលមានបុណ្យបើយកគេទៅប្រឡែងមានតែស្លាប់អីគេចេញមកផុតទេវតាចុះមកជួយលន់ទេវតាធ្លាប់ធ្វើកថាជាមួយគ្នានោះមកសួរមិនហើយខ្ញុំធ្លាប់ជួយណែឯងឲ្យទ្រព្យសម្បត្តិមកកណោរហើយក្រឲ្យអស់ហើយបានមករកខ្ញុំទៀតមានណាមករកលោកគេចាប់ខ្ញុំយកមកសម្លាប់ចោលទេតាលោកឯងកំភៃចាំខ្ញុំជួយព្រោះយើងជាមិត្តនឹងគ្នាគ្រប់ធ្វើកថាវិជិត្រមុនមកចាំខ្ញុំជួយនេះមិត្តវិមានមួយផ្លែដឹកដៃឡើងនៅវិមានឲ្យបាយហូបឆ្អែតជួយឲ្យមានពេជ្រកែកងរួចស្រេចក៏និយាយថារិទ្ធិរបស់ទេវតាមានរបស់ពិសេសមួយដែលមនុស្សយើងអត់មានទេនៅក្នុងព្រៃនេះមានដើមឈើពិសេសមានមែក5មែកមួយនោះនរណាហូបទៅកាត់ជាកប់មែកមួយនោះនរណាហូបទៅកាត់ជាស្វាមែកមួយនោះនរណាហូបទៅអត់ឈឺជាជំងឺមែកមួយនោះនរណាហូបទៅតែមានរូបស្អាតអញ្ចឹងទៅក៏កាច់អាមេនមានរូបស្អាតនឹងមកអានឹងវារឿងអច្ឆរិយៈដែលស្រុកយើងគ្មាននេះប៉ុន្តែរឿងពីដើមវាជារិទ្ធិរបស់ទេវតារបស់អ្នកមានបំផងយំណាអញ្ចឹងក៏កាច់មកប្រាប់នៅឆ្នាំទឹកណែឯងបរិភោគទៅស្រាប់តែគាត់នឹងបរិភោគតាពីចុះតាពីឡើងលើទៅទេវតានឹងជួយញោមឲ្យស្អាតមកដូរពណ៌សម្បល់ពីខ្មៅមកនិយាយពីស្អាតឲ្យឆ្វាំងស្អាតណាដូចទេវតាដែរទេវតាទៅកាច់យកអាមេនមួយនេះមកនេះហូបទៅកាច់ស្វាអានឹងកាន់ទុកទៅការពារខ្លួនតាមទឹកទៅតាមខ្លួនទៅណាយកជាប់តាមខ្លួនទៅនៅជាមួយទេវតាចាំក្នុងវិមាននឹងដល់ពេលយកទេវតានឹងកាបហោះមកហ្មងអាមនុស្សយើងមិនចេះហោះទេវតាហោះកាបមកម្ដងដាក់ຕົកវិញរងដាវិមានរបស់ខ្លួនអាប្រាសាទសិទ្ធិនឹងណាគោះទ្វារហើយប្រពន្ធយកប្រពន្ធបើកទ្វារចេញមកហីណែឯងមកពីណាពួកខ្ញុំនឹងជាប្តីខ្ញុំជាប្តីនឹងឯងប្តីហេមែនទេថយថយថយណែឯងមិនប្តីខ្ញុំទេប្តីខ្ញុំខ្មៅវិញឯងអាក្រក់ណាស់ណែឯងស្អាតនឹងមកចង់ប្រឡំស្អីខ្ញុំមិនព្រមទេឃើញគេចាប់ប្តីខ្ញុំយកទៅបាត់ហើយណែឯងចង់មកមើលងាយខ្ញុំតែខ្ញុំមិនព្រមទេណែឯងមិនប្តីខ្ញុំទេចាញ់ទៅមិនប្តីខ្ញុំទេថយអាប្តីនេះប្តីនេះមើលតែច្បាស់ប្តីតាខ្ញុំមកវិញឯងប្តីអត់ទេប្តីខ្ញុំគេយកទៅសម្លាប់ចោលបាត់ហើយថយខ្មៅមិនស្អាតដូចណែឯងទេណែឯងកុំចង់មកបោកខ្ញុំខ្ញុំមិនព្រមទេបកាយប៉ណ្ណឹងបកាយប៉ណ្ណឹងភ្លឺល្មមមកយកទៅឲ្យបានចូលបន្ទប់ប្រាប់ទៅផឹកឡើងមើលផិនភាកដឹងច្បាស់នេះប្តីមែនក៏ស្អាតម្ល៉េះសួរនាំទៅបានដឹងរឿងផ្អល់មនុស្សមកគ្រប់មកមើលហ្មងដល់ល្មមមើលអ្នកស្រុកគេអេកអូនិយាយខ្លួនគាត់នឹងគេចាប់ទៅសម្លាប់ចោលប្រាប់ទៅមិនស្លាប់មកវិញស្អាតលើដើមទៀតអើញោមអើយចង់លើកឡើងថាយើងអ្នកធ្វើកឋិនណាបើនរណាអត់ធ្វើកឋិនទេចង់ឈ្នះនេះចង់ចាញ់ខ្ចាល់យើងដូចបាច់នឹងការបជ្រះខ្យល់ទេណែងបនតិចចង់មកឈ្នះនេះអ្នកបនច្រើនរងទុកទោសខ្លួនឯងវិញដូចបាច់នឹងការបជ្រះខ្យល់ណែឯងមិនដែលធ្វើកឋិនផងមករិះគន់មករឿងរឿងអ្នកធ្វើកឋិនជាផលឲ្យខ្លួនឯងបានទុកវិញទេដូចគាត់នឹងអញ្ចឹងញោមចាំមើលស្រាប់តែអ្នកដែលយកចាប់ពីទៅវាខ្សត់ណែតែមួយនោះគេថាមួយដែលយើងចាប់យកទៅប្រមោបងក្នុងព្រៃនោះឥឡូវគេថាមកវិញស្អាតជាងមុនទៅមើលណាតោះទៅមើលទៅលបមើលទៅដល់លបមើលស្អាតមកគេមែនស្អាតមែនទៅសួរមើលទៅសួរមើលអេសម្លាញ់ពីកាលគ្នាចាប់ឯងទៅខ្មៅកញ្ញេះសោះ
ពេលដល់ត្រឡប់មកវិញឯងនេះក៏ស្អាតមែនហ่ะហ៊ឺសម្លាញ់ឲ្យយកគ្នាទៅកលែងក្នុងព្រៃមានស្អីហោដើរតែបេះស្លឹកឈើស្លឹកព្រៃស៊ីទៅវាចោលមកដើមឈើណានោះជាថ្នាំនោះស៊ីទៅស្អាតតែស្អាតចឹងទៅហ៊ឺចឹងផងហ៎បើមកដល់ចឹងមានដល់ខ្លះមកនេះហ៎សួរចេះមានដល់ខ្លះមកនេះអើយសម្លាញ់ហើយដោយបន្តិចបន្តួចមកនេះអើអខ្ញុំបន្តិចមកចង់ស្អាតដែរអខ្ញុំបន្តិចមកអឺមកព្រੂទៅដើមគ្នាកាច់បន្តិចម្នាក់បន្តិចម្នាក់ញោមឲ្យសិទ្ធិឪពុកក្មេងស្ទុះផ្លាញផ្លាញមកខ្ញុំមកម៉ាត់ផងខ្ញុំមកម៉ាត់ផងបានមកដុំគេដែរហាតែចង់ឲ្យស្អាតបាច់ទុកយូរដាក់ដុកដុកតាពីគ្រប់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 លេបអស់ស្រាប់តែក្តៅពោះឆាឆាឆាល្មោចុះល្មោឡើងល្មោចុះល្មោឡើងវាប៉ិតចេញទៅជារោមចេញទៅជាកតុយចេញទៅជាអីទៅលោតផ្លោតនឹកផ្លោតកាត់ទៅជាស្វាមិនបាច់ណែដោយរឹករបស់ទេវតាហ្នឹងដាក់អំណាចដាក់សិលទៅទៅមកផ្លែចឹងណាញោមណាសម័យឥឡូវមានមួយដែរចោះទស្សនាបដីនៅប្រទេសគេណាញោមជេរប្រមាថម៉ែឪឲ្យមកផ្លែខ្លាយខ្លួនទៅដូចសត្វគេយកដាក់នៅមន្ទីរពេទ្យទៅសប្ដថ្ងៃហ្នឹងញោមមានមិនខាតពីដើមឥឡូវហ្នឹងក៏មានដែរហើយអ្នកខ្លះជេរម៉ែធ្វើមាត់វិញវិញវិញមែនតើទៅរហូតក៏មានដែរអ្នកខ្លះសម្លក់ម៉ែធ្វើភ្នែកវិញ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 អាភ្នែកនឹងរហូតក៏មានដែរនឹងកម្មពីខ្លះនៅតនហត់អញ្ចឹងដែរហើយឥឡូវហ្នឹងសម័យឥឡូវវាឆ្ងាយពីសម័យព្រះផងអូបើសម័យពីដើមនៅគៀកព្រះហ្នឹងអូបដិហានៅខ្លាំងទៅជាស្វាទាំងអស់ណាញោមបើអញ្ចឹងទៅបានបរោះហ្នឹងបរោះអ្នកពលិញនឹងប្រាប់គេថាញោមមើលបងប្អូនមើលចុះអ្នកឯងបន់តិចមកឈ្នានេះគឺអ្នកធ្វើបន់មកព្យាបាទគឺអ្នកធ្វើបន់ឃើញណែរងទុកទោសខ្លួនឯងអញ្ចឹងតែជាស្វាទាំងអស់វិញណាបើអញ្ចឹងបងប្អូនមើលចាប់ស្វាយពលិញក្នុងព្រៃគេចាប់វាទៅដាក់ក្នុងព្រៃទៅអស់ទៅនៅក្នុងព្រៃមកយោអញ្ចឹងទៅបរោះនេះកើតជាខ្សែថៃទ្រពសម្បត្តិមកកណោនៅបានសក្សាមកជីវិតណែញោមមើលលើកឡើងមកប៉ុណ្ណឹងគ្រាន់តែអ្នកអនុមោទនាកឋិនផងអ្នកត្រៃអផងហើយចុះតម្រុំអ្នកចូលអ្នកម្ចាស់កឋិនហើយអ្នកម្ចាស់កឋិនបានបន់ហើយប៉ុន្តែមានអ្នកខ្លះថាខ្ញុំមិនចង់ធ្វើទេអាកឋិនគេប្រាប់នឹងទៅចូលគេមិនលៀងមកត្រៃទីមកសាដកអីខ្លាចកើតជីបរិវារគេមានមកធ្វើទៀតហើយមកធ្វើទៀតគេថាធ្វើបន់កឋិន7វត្តបានកើតជាទេវតាហាហើយមែនក៏អីតាមពិតទៅមិនមែនបន់កឋិន7វត្តកើតជាទេវតាទេមកវត្តក៏ដោយអោយប្រជាជាខ្លាកើតជាទេវតាហើយដោយហើយសំបីតែសពងួតមួយសាដកមួយដែលហើយគ្រាន់តែជួយហែគេនឹងក៏ដោយអោយប្រជាខ្លាក៏គង់តែកើតជាទេវតាដែរអើហើយអ្នកចូលគេនឹងមិនមែនជាបរិវារគេទេអ្នកម្ចាស់កឋិនភូមិក៏ដោយក៏ប៉ុណ្ណាអួតក្អេងកាងគ្នាណាដល់កឋិនអញកឋិនអញលុយដល់ធ្វើទៅមិនជ្រះថ្លាមិនសូវត្រេកអរអាគេអ្នកមកចូលជាមួយយើងគេជ្រះថ្លាខ្លាំងជាងជួនកាចាញ់គេក៏មានដែរអត់បានទេណាញោមកឋិន7វត្ត8វត្តក៏ដោយកឋិនហើយដើរជេរទៅលោកដើរធ្វើតែបាបអាចារ្យវត្តនោះគ្មានដឹងខ្ចង់លោកក៏គ្មានដឹងខ្ចង់អញអ្នកមានធ្វើកឋិនដាក់វត្តនោះយូរគ្មានដឹងអញទៅប្រមកាប់ដងឲ្យអញសោះអញចឹងអញធ្វើឲ្យល្បីមានមានណាជើងអញតែក៏ប្រមាអញ្ចឹងអញដោយសេចក្តីប្រមាថនឹងខ្លួនអីចឹងទៅទៅជាបាបទៅវិញក៏មានដែរហើយអ្នកធ្វើតែបន្តិចបន្តួចចូលគេទៅដោយចិត្តស្មោះអាចបន់អញ្ចឹងបាននិយាយពីតណ្ណបាលតណ្ណបាលគាត់នឹងអាទុកម្ដាយឆ្លាប់ចោលអស់ក្រក្រលំបាអូយលំបាស្រាប់តែដើរនៅតែម្នាក់ឯងទៅទៅស៊ីឈ្នួលនឹងសេដ្ឋីម្នាក់សេដ្ឋីថាចេះអីដែរអត់ចេះសោះមកអសក៏មិនចេះអីក៏មិនចេះដល់ចឹងទៅហោះចាំស្មៅខ្ញុំញុំឲ្យមួយថ្ងៃបាយមួយឆ្នាំយកដែរអោះចឹងក៏បានសុំតែមួយរស់នោះតែដេកចាំស្មៅឲ្យគេនិយាយមកឃើញអញជាតិនឹងថាភពអីអាភពបងប្អូនក៏គ្មានញាតិមិត្តក៏គ្មានម៉ែឪស្លាប់ចោលអស់ហើយលីងហើយចាំស្មៅគេបានបាយមួយឆ្នាំហើយបើមិនបានធ្វើបន់ធ្វើទៀនទៀតទេចិត្តក្រោយមករបស់ខ្ញុំគេទៀតហើយមើលទៅចិត្តនឹងតែវាក្រនឹងមកវាឯងមិនបានធ្វើបន់នឹងទេមកតែឆ្លាតតែប៉ុណ្្នឹងដែរចឹងទៅនឹកឃើញបាយនឹងជា3ដាក់ចង្ហាន់លោកខ្លះចែកទៀនឲ្យអ្នកដទៃខ្លះ
ត្រាប់ទៅដល់អាដូវកឋិនសេដ្ឋីកំពុងធ្វើកឋិនគេគិតគូទិញត្រៃទិញចពអីសពបែបយ៉ាងអ៊ីស្ងល់សេដ្ឋីមានការជាមនុស្សអ៊ូអែកិច្ចការច្រើនណាស់លោកនេះគឺស្អីគេនោះគេធ្វើបងកឋិនស្អីយើងកឋិននោះនេះបងកឋិនហ្នឹងណាដែលជួយមនុស្សយើងឲ្យកើតមកជាមនុស្សមានទ្រព្យសម្បត្តិច្រើនបានជាសេដ្ឋីមានរូបល្អបរិបូរណ៍ដោយគ្រឿងអលង្ការពណ៌សម្បល់ស្អាតហ្នឹងមកពីកឋិនហ្នឹងបានពីខំធ្វើកឋិនហ្នឹងគាត់នឹកឃើញព្រះអញ្ញាគបញាតអពបទ្រព្យសម្បត្តិក្រមែឪបងប្អូនមកពីខោមិនដែលបានធ្វើកឋិននេះអញ្ចឹងចង់ធ្វើកឋិនគេដែរមិនចឹងលោកនាយលោកនាយខ្ញុំចូលធ្វើជាមួយលោកនាយផងបានដែរបានបាទលោកនាយថាឲ្យចូលហ៎មិនចេះអត់មានលុយសោះនេះមកដល់ផ្ទះគិតសពតមួយសពតមួយនឹងយកមកទៅសពតចាស់លោកនាយខ្ញុំចូលជាមួយលោកនាយអញ្ចឹងលោកនាយខ្វាយអីក្រពោះហើយខ្វាយផងហាអញ្ចឹងខ្ញុំបានឲ្យចូលរនិតព្រោះពីដើមគេមិនសំខាន់លើប្រាក់សកលត្រៃទេខ្ញុំពីដើមគេហៅថាស្បងជីពតទៅចោលបញ្ញនព្រះគេអត់ខ្វល់រឿងប្រាក់សកលត្រៃឬឥឡូវឯងដល់តែអញ្ចឹងសេដ្ឋីគិតអឺផ្លេចចេះខ្វះចេះដេកជីពតរន់នេះខ្វះចេះពីនឹងអោះខ្ញុំខ្ញុំចាញ់ចេះខ្ញុំចាញ់ចេះយកសពុតហ្នឹងគេថាមិនចេះសពុតល្អមានតែមួយហ្នឹងបើអញយកទៅលក់បាទអត់បានអីទៅដល់គាត់បានអីស្លៀកហេកុំកុំលក់ដល់កុំលក់គាត់ថាជួយកុំលក់មានលុយឯណាបានទ្រព្យសម្បត្តិឯណាអញ្ចឹងត្រូវទៅលក់ណាលើកលើកទី2ណាលក់អាចិនមួយថាណែបនទៀនអាចធ្វើថ្ងៃក្រោយបានណាឥឡូវនេះកុំដល់ថ្នាក់យករបស់ខ្លួនកំពុងប្រើរដ្ឋបាលនេះទុកប្រើសិនទៅចាំណាទូទាចាំធ្វើបំអញ្ចឹងមួយគាត់ចឹងអាចិនមួយថាណែស្លាប់អត់ទៀនឯណាថ្ងៃណាមួយស្លាប់ប្រុសទៅចោលសពុតនឹងទៀតណាແມ່ជិតនឹងក្រលំបាកប៉ុណ្ណឹងមកពីខ្វះបងហើយតែមិនបានធ្វើបងនេះលើតែស្លាប់ព្រោះទៅទៀតអូខ្ញុំគេមិននឹងកាលបានដូចខ្លួនចិត្តទី2អញ្ចឹងទៅនឹកឃើញចិត្តទី3យកទៅធ្វើឲ្យបានណាតែក្រវាលំបាកឲ្យបានម្ដងគេណាវាអាភ័ព្វស្រាប់ទៅហើយឲ្យវាអាភ័ព្វរហូតទៅតែម្ដងទៅឲ្យតែបានបងដោះសពតនឹងពីខ្លួនបោកគូឲ្យស្អាតយកទៅលក់ផ្សារប៉ុន្មានថ្ងៃគ្មានពីណាទិញសោះទៅវាក៏ចាស់ពេកលោកអើយលោកអត់ទិញនិយាយមួយគាត់ដឹងរឿងហើយចៅឲ្យចៅខែតែចង់ធ្វើកឋិនទៅមកអង្គុយនុសពុតប្រមាណថ្ងៃគ្មានពីណាទិញសោះណាចៅនិយាយទិញនឹងយកទៅអីគាត់ឯងចេះទិញណាដើម្បីឲ្យបានលុយចាយយកធ្វើកឋិនគេទៅឲ្យលុយ5ថាបណ្ណមកណាយកណាបានតែលុយរត់វងទៅទិញចេះបានមកយកមកចូលជាមួយលោកសេដ្ឋីបានធ្វើកឋិនគេដល់តែអត់អីស្លៀកនឹងស្លឹកជេរតិចស្លឹកអីតិចខ្ទាស់ពីមុខខ្ទាស់ពីក្រោយស្លៀកអង្គេសម័យពីដើមមិនទាន់សម្បូររោងចក្រកាត់ដេរដូចឥឡូវឯណាខ្ញុំរាប់ពាន់ឆ្នាំមុននោះវាក្រណាស់ដល់ចឹងហើយអត់មានអីធ្វើកឋិនគេសោះអត់មានអីបានសពុតមួយធ្លាក់ស្លឹកឈើមកហែកឋិនគេហើយដល់តែស្លៀកស្លឹកឈើហែកឋិនប្រហែលទីងងរំឆាយ៉ាំក្មេងតាមើលលើព្រៀតញោមមកចេះតែហែសបាយគេទៅដល់វេថ្វាយទៅខុសសងរួចស្រេចនិយាយពីទេវតាឲ្យពរហ្មងទេវតានៅវត្តស្រេចសាធុអនុមោទនាទេវតានៅវាំងលឺទៀតស្រេចទេវតានៅមេឃស្រេចទាំងពេញនេះផ្អើដល់តាបតាំងយាមមេដោះសឹកទេវតាស្រេចឲ្យទាំងស្ដាច់កំពុងផ្ទុំស្រាប់តែលឺសន្ធឹកទេវតានៅវាំងស្រេចតាមឡើងចងាប់ចងល់ស្អីចេះចម្លែកលឺសម្លេងតែចេះហៅហោរាមកសួរហេតុចម្លែកហើយតាហោនោះគេងដីសគេងក្តារមកគូកវិះគូកវិះរាប់ដៃរាប់ជើងមិនកើតទេព្រះអង្គគោះចង្រៃដូចមិនដឹងសត្វបូជាយ៉ាញ់ទេគោះថ្នាក់ដល់អក្យមហាសីឬដល់ព្រះអង្គហើយអើបើចឹងដល់សត្វបូជាយ៉ាញ់ចាប់រៀបចំយកសត្វមកដុតទ្រោះបូជាយ៉ាញ់ទេវតានឹងវាងមួយលឺចឹងមិនសួរទេហោរានេះគេតែផ្ដាស់វាមកស្រែកឲ្យព្រះអង្គគេអត់មានចង្រៃអីទេគេឲ្យពោតណ្ណាបាលោកធ្វើកឋិនទេវតាឲ្យពោដល់តណ្ណាបាធ្វើកឋិនអស់ចាណាស់នោះលឺតែចឹងតណ្ណាបាហើយណាតណ្ណាបាធ្វើកឋិនទៅហៅតណ្ណាបាមក
អាម៉ារត់ទៅហើយសន្នបាលព្រះអង្គឲ្យចូលវាំងងាកមើលខ្លួនសុខគាត់ឈើមានទៅហើយទៅមកប្រាប់ព្រះអង្គឲ្យគេមកគេទីដឹកឈើអញ្ចឹងតែយកសុពុតឲ្យវាស្លៀកស្ដាច់ឲ្យសុពុតឡមកស្លៀកបានស្លៀកសុពុតហើយហើយចូលវាំងណែឯងលើកថាធ្វើបន់ម្ដងទេវតាឲ្យពោបន់ណែឯងវាហើយច្រើនណាលក់ឲ្យគ្នាណាលើកឲ្យ100កាបណៈអត់ទេព្រះអង្គអត់ទេអត់លុយហ៎ទេគ្នាឲ្យ1000កាបណៈអត់ទេព្រះអង្គ10000កាបណៈថាអត់ទេព្រោះខ្ញុំព្រះអង្គវាក្រវាលំបាកជាតិនឹងដោយសារខ្វះបន់ហើយបើសិនជាបានធ្វើបន់ម្ដងឲ្យលក់បន់ឲ្យព្រះអង្គទៀតខ្ញុំព្រះអង្គបានអីទីពឹងទៅអានឹងពេលទៅនិយាយតាមមួយចំនួនចាញ់ឃោសនាគេណាខ្ញុំណាគេឲ្យបន្តិចបន្តួចអីដើម្បីបំបត្តិជំនឿសាសនារបស់យើងដែលយើងកើតក្នុងប្រទេសកម្ពុជាជាសាសនាព្រះមហាក្សត្រពុទ្ធសាសនាជាសាសនារបស់រដ្ឋគឺសាសនាពីដូនពីតាយើងមកជឿអញ្ចឹងហើយស្រាប់តែគេឲ្យនិយាយតិចតួចទៅយើងលែងជឿលែងគោរពលែងកាន់ចាយលុយគេអស់ប៉ុណ្ណឹងទៅទៅនរកទៅប្រាច់ដល់ដើមតាឆ្នាំមានពីណាជួយកូនចៅយើងជំនាន់ក្រោយគេលែងធ្វើតែកណ្ដាលប្រទេសឲ្យយើងទៀតបានអីរួចខ្លួនអានឹងប្រយ័ត្នតែហ្នឹងគាត់នឹងគាត់នឹកឃើញអញ្ចឹងណាខ្ញុំដល់គាត់នឹកឃើញអញ្ចឹងអត់លក់ផ្ដាច់ឋានទៅហើយបើណាឯងមិនលក់អញ្ចឹងសុំចែកបន់តែកដាលហូបានព្រះអង្គថ្វាយព្រះអង្គអនុមោទនាចំណាយបន់ស្ដេចថាអើគ្នាអរគុណណាស់អញ្ចឹងគ្នាបានបន់កឋិនដែរគ្នាឲ្យរង្វាន់ឯងឲ្យមាសឲ្យពេជ្រកែវគំទ្រព្យសម្បត្តិខោអាវឲ្យដីឲ្យព្រះឲ្យផ្ទះឲ្យវិមានតែងតាំងហ្មងប្រកាសជាមួយនឹងមន្ត្រីទាំងអស់ចាប់ពីថ្ងៃហ្នឹងទៅណាឯងលែងធ្វើអ្នកក្រទៀតទៅយើងឲ្យតំណែងជាសេដ្ឋីគ្រប់គ្រងទ្រព្យសម្បត្តិទាំងអស់ហ្នឹងបានសេដ្ឋីខ្ញុំមើលធ្វើបន់កឋិនម្ដងលបាយក្រហើយធម្មតាស្ដេចតាំងតែងតាំងជាសេដ្ឋីមន្ត្រីណាមកថ្វាយអង្គមស្ដេចទៅសុខសុខទុក្ខគាត់រាក់ទាក់ទៅវាច្បោមិនច្បោភាក់ទៅហ្មងបច្ចុប្បន្នខ្ញុំមើលដល់ចឹងទៅប៉ាល់ដល់ប៉ាន់បានហោះចុះមកដល់ព្រែកាឡាមកនិមិត្តរូបឲ្យឃើញសុំចំណាយបន់នេះណែមកពីណាមកសុំចំណាយបន់ជឿប៉ាន់ហូតអានហើយខ្ញុំព្រះអង្គចែកចំណែកបន់ដល់ព្រះអង្គបានប៉ុន្តែសូមប្រាថ្នានឹងព្រះអង្គ4ខដល់ព្រះអង្គអនុញ្ញាតបានណាអើណែឯងប្រាថ្នាអីប្រាថ្នាមក4ខនោះទី1សូមកម្អល់ខ្ញុំព្រះអង្គលុះក្នុងអំណាចស្រីទី2កម្អល់ខ្ញុំព្រះអង្គមានប្រពន្ធពីលទី3កម្អល់ខ្ញុំព្រះអង្គនឹងមានមិត្តភក្តិពីលទី4កម្អល់ខ្ញុំព្រះអង្គកំណាញ់អូយប្រាថ្នាអីខុសគេចឹងមើលមានន័យថាម៉េចប្រាថ្នានោះថាទី1ខ្ញុំព្រះអង្គកម្អល់លុះក្នុងអំណាចស្ត្រីនឹងជាតិមុនខ្ញុំកើតមកមានរូបស្អាតហើយខ្ញុំនឹងចូលចិត្តតែស្រីស្អាតក្នុងអាជីវិតរបស់ខ្ញុំលុយកាក់ចំណាយគឺដើម្បីតែស្រីស្អាតតែមួយមុខអត់បានធ្វើបន់ធ្វើទៀនស្រាប់តែខ្ញុំឆ្លាប់ចោលស្រីស្អាតនឹងទៅនរកទៅប្រែរាប់លានតានឆ្នាំគ្មានស្រីស្អាតឯណាមកជួយខ្ញុំសោះអោះកាលយូរណាស់អញ្ចឹងសុំឲ្យលែងឲ្យលុះក្នុងអំណាចស្ត្រីឲ្យចេះគិតខ្លួនឯងខ្លះផងអូឡោអញ្ចឹងទី2នោះណាឯងតែមិនឲ្យជួបប្រពន្ធពីលោះហ្មិចបងឲ្យជាតិមុនមានប្រពន្ធទាធ្វើបន់ប្រពន្ធមិនឲ្យធ្វើទាធ្វើកឋិនប្រពន្ធមិនឲ្យធ្វើទាធ្វើសិលប្រពន្ធមិនឲ្យធ្វើស្រឡាញ់ប្រពន្ធពេកចេះតែតាមប្រពន្ធទៅជាប់សម្បត្តិអីក៏គ្មានបានបន់កសលអីសោះស្រាប់តែស្លាប់ព្រោះទៅនរកទៅប្រាច់មានប្រពន្ធឯណាមកជួយខ្ញុំចែអញ្ចឹងហើយកុំឲ្យលុះក្នុងអំណាចស្ត្រីប្រពន្ធពីលនឹងទៀតអូឡោណាហើយចាំមួយទៀតណែឯងប្រាថ្នាថាកុំឲ្យជួបមិត្តភក្តិពីលនោះហ្មិចបងឲ្យជាតិមុនខ្ញុំកើតជាកូនអ្នកមានទ្រព្យជាជាងមាសសម្បូរទ្រព្យសម្បត្តិស៊ីចាយមិត្តភក្តិខ្ញុំផងប្របោដោនលេងស៊ីចាយសបាយមកជាតិគ្មានគិតរឿងបន់កសលអីសោះដល់គេខ្ញុំអស់ទ្រព្យសម្បត្តិគេលះបងខ្ញុំចោលពេលខ្ញុំមានទុកទោសជាប់គុកគ្មានគេមកអើខ្ញុំទេដល់ចឹងទៅខ្ញុំទៅនរកទៅប៉ែតអត់មានគេធ្វើបុណ្យមកជូនខ្ញុំអីខ្ញុំនៅរងទុករាប់លានតានឆ្នាំមិនងាយចាញ់ផុតទេឥឡូវរៀងហើយបើមានមិត្តភក្តិសុំឲ្យបានល្អល្អមកកុំឲ្យខ្ញុំចូលដល់នរកអូល្អណាស់ទៅជួបប្រាថ្នាមួយទៀតណែថាកុំឲ្យមានចិត្តកំណាញ់គេធ្វើបុណ្យគេចង់បានទ្រព្យសម្បត្តិហើយឯងមិនក៏ប្រាថ្នាមិនចង់ឲ្យកំណាញ់អញ្ចឹងបើប្រាថ្នាកុំឲ្យកំណាញ់តែមិនកំណាញ់ទៅលីមិនអស់ទ្រព្យបង
ព្រះពុទ្ធទ្រង់សម្ដែងថាចិត្តខ្ញុំព្រះអង្គបើជ្រះថ្លាក្នុងគណៈចិត្តទី1ខ្ញុំបានកើតជាព្រះអង្គអានេះព្រះពុទ្ធមួយហ្នឹងហើយបើខ្ញុំជ្រះថ្លាក្នុងគណៈចិត្តទី2ម្លេះខ្ញុំបានធ្វើស្ដេចនេះហើយចិត្តទី3ហើយបានដាច់ចិត្តយកសពុំនឹងមកធ្វើកឋិនណាបានត្រឹមសេដ្ឋីទេអូខេណាអញ្ចឹងពីជាតិមុនណាខ្ញុំព្រះអង្គមានទ្រព្យសម្បត្តិកំណាញ់ណាមិនដែលធ្វើបុណ្យមិនដែលធ្វើទានមិនដែលធ្វើសាលខ្ញុំស្លាប់ចោលទ្រព្យសម្បត្តិខ្ញុំនៅលើដៃគេទាំងអស់ខ្ញុំមកកើតក្នុងកំណើតនរកប្រែតអត់ចំណីអាហារគ្មានបានបរិភោគទ្រព្យអីនឹងមិនដាច់អញ្ចឹងរៀងហើយបើមានទ្រព្យសម្បត្តិចង់ឆ្ងាយហើយវាបានប្រើក្នុងអនាគតជាតិបាននឹងសម្ដែងលើតែអញ្ចឹងព្រះអង្គជ្រះថ្លាអនុមោទនាកឋិនរួចហោះទៅតាមសួរវិញទេវតាសួរឲ្យព្រាបបងអើយមកពីណាហ្នឹងផងទៅយើងមកពីណាហ្នឹងតអនុមោទនាកឋិននៃស្រុកមនុស្សអនុមោទនាកឋិនតណ្ណបាលធ្វើបានច្រើនណាទេវតាចង់បានចំណែកបុណ្យនៃព្រាបអញ្ចឹងបងអើយទៅហៅតណ្ណបាលមកសុំចំណែកបុណ្យដែរអញ្ចឹងទៅតណ្ណបាលគេហៅឲ្យទៅនៅតាមសួរក៏មិនទៅដែរដល់អញ្ចឹងគាត់នឹងខំធ្វើសិលធ្វើទានស្លាប់ពីហ្នឹងទៅបានទៅកើតនៅជាមួយព្រះអិននៃទេវតាហ្នឹងទល់ដល់សពថ្ងៃនេះយោមកដល់សម័យពុទ្ធយើងនឹងត្រាស់ដឹងឡើងមូកលៀនមានរិទ្ធណាស់តែឆាន់ពេលថ្ងៃត្រង់ឲ្យហើយលោកខុសដើរឲ្យគ្រប់ប្រឋាននឹងដើរសួរទេវតាទេវតាណាធ្វើបុណ្យនេះទេវតាណាធ្វើបុណ្យនេះស្រាប់តែមកជួបទេវតាមួយនឹងទេវតានេះនៅកណ្ដាលស្រីស្នំក្រមកាមានគ្រឿងសក្ការមានគ្រឿងទឹកហើយមានអលង្ការអីក៏ព្រមព្រីល្អម្លេះអស្ចារ្យម្លេះសួរមានដូរតន្ត្រីសពបែបយ៉ាងសួរទេវតាឯងកាលនៅមនុស្សធ្វើបុណ្យនេះអូយព្រះអង្គឲ្យព្រះអង្គសពទឹកមួយយកទៅលក់អង្គេទិញចេះចូលកឋិនឃើញដាក់ឈើធ្វើកឋិននោះអង្ការនោះឥឡូវបានមកកើតជាទេវតានៅទល់អសពថ្ងៃនៅឋានសួគ៌ហ្នឹងខ្ញុំមើលឃើញណាអស្ចារ្យយ៉ាងហ្នឹងសពមួយសោះឃើញមិនថាបរិវារគេឯណាខ្លាចជាមេអញ្ចឹងក៏មានដែរខ្ញុំឃើញណាអញ្ចឹងរឿងបរិវារមិនបរិវារអាស្រ័យនឹងចិត្តជ្រះថ្លាទេណាខ្ញុំណាអាត្មាមុននឹងបញ្ចប់អានិសង្ឃកឋិននេះគឺថាមាន5យ៉ាង6យ៉ាងទី1ចក្រវត្តរាជាហោតិទី2តក្កបញ្ញាវិសារតោទី3គេហៅថាសុវណ្ណតាទី4សុរូបតាទី5សសន្ឋានាទី6អហេវិខឧបសម្បទាទី1បានកើតជាស្ដេចចក្រពត្តចក្រវត្តរាជាហោតិបានកើតជាស្ដេចចក្រពត្តបានកើតជាអុកញ៉ាជាលោកធំជាអាយដំជាប្រធាននាយកប្រធានរដ្ឋប្រមុខរដ្ឋអញ្ចឹងបានគេបានលោកធំលន់ឲ្យយើងបានធំគេនឹងកុំតូចចិត្តពីជាតិមុនខ្វះបុណ្យគេបានធ្វើពីជាតិមុនច្រើនជាងយើងកាលពីមុនគេអ្នកកាយដីស្រែដូចតែយើងដែរប្រាប់តែឥឡូវគេឡើងអាយដំអុកញ៉ាអស់ហើយអាហ្នឹងបុណ្យគេជួយឲ្យយើងខ្វះបុណ្យមានតែម្យ៉ាងខំព្យាយាមបានលើបានកាក់ឈឺស្កាត់អស់បានលើបានកាក់កូនឈឺអស់បានលើបានកាក់មានគ្រោះអាសន្នអស់លុយហោះតែឯងឡើងធំមិនគេបានខ្ញុំមើលជួនកាលបានធំបន្តិចគេទម្លាក់មកទៀតជាងមុនទៅទៀតអញ្ចឹងអានោះរឿងបន់នឹងមួយនេះខ្ញុំណាបានកាត់ជាអាយដំកាត់ជាអីចឹងទៅទី2គេហៅថាចក្រវណ្ណអារឿងឧទាហរណ៍រឿងខ្លីៗចុះពពុទ្ធស័ក្តិបានធ្វើបុណ្យកឋិនទៅព្រះអង្គកើតជាប្របាទចក្រពត្តិត្រាធិរាជមានរិទ្ធអស្ចារ្យណោះព្រះអង្គសម្ដែងប្រាប់ពីអតីតៈដែលបានស្ដេចចក្រពត្តិហ្នឹងដោយសារព្រះអង្គបានធ្វើកឋិនពីមុនមកប្របាទនន្ទរាជដែលបានកើតជាស្ដេចសូរិយសម្បត្តិអស្ចារ្យពីជាតិមុនបានឲ្យសម្ពុតកឋិនញោមមើលបានឲ្យសម្ពុតមិនមែនថាកឋិននេះគឺសម្ពុតស្បង់សម្រាប់លោកស្លៀកហោនាងអសន្ធិមិត្តាជាអគ្គមហេសីប្របាទធម្មាសោកជាស្ដេចមហាចក្រអស្ចារ្យណោះពីជាតិមុនមានគេមកសុំទឹកឃ្មុំដើម្បីយកទៅព្យាបាលបច្ចេកទេសកាត់ជំងឺណោះនាងនឹងជាអ្នកជួលដងទឹកឲ្យគេឃើញគេឲ្យទឹកខ្មុំអញ្ចឹងទៅនាងនឹងប្រគេនសពុតងូតលោកមួយធ្វើប្រដាប់រុំតបៅសំប្រាថ្នាឲ្យបានកើតជាអគ្គមហេសីស្ដេចបានដូចចិត្តមែនញោមបានអគ្គមហេសីស្ដេចគឺព្រះនាងអសន្ធិមត្តានឹងមែនញោមនឹងចាក់វត្តរីជាអតិអាមយៈទាសី2នាក់ម៉ែកូនខែចូលភាសាឃើញគេកឌិតសាដកម្នាក់មួយទៅវត្តម៉ែឯងកូនខ្ញុំបង្រើគេក្តិចគ្នាម៉ែឯងមួយគ្រា
គេទៅវត្តទៅបន់យើងមកយោមិនដែលឃើញទៅវត្តគេចឹងម៉ែណាអូមែនយើងអញ្ចឹងបានយើងខ្ញុំគេណាម៉ែណាហីគេបើយើងបានធ្វើបន់អញ្ចឹងជាក្រោយខ្ញុំគេអញ្ចឹងទៀតណាម៉ែណាអើកូនឯងថាអញ្ចឹងត្រូវហើយមែនហ្នឹងពីមុនមកយើងខ្វះបន់ណាបានយើងខ្ញុំគេចិត្តហ្នឹងហើយបើយើងមិនដែលបានធ្វើសោះអញ្ចឹងមានតែចិត្តក្រោយខ្ញុំគេទៀតហើយហីមិនកើតទេកូនបើយើងដឹងស្លាប់ថ្ងៃណាទេតោះរត់ធ្វើបន់គេបានលុយណាខ្ញុំទៅសុំថកែលោកថកែប្រាក់ខែខែក្រោយបើគេហើយមកចាំខ្ញុំធ្វើការជូនណែអ្នកទាំងពីរអាខែមុនជិះពាក់ដំតរួចផងមកទីខែក្រោយអត់ឲ្យទៅវិញអត់ពិចារណាចុះពិចារណាឡើងនឹងធ្វើមិនអីម៉ែតើយើងអត់បានធ្វើបន់ហួសហាដៅនឹងគេឡើងធ្វើបន់យើងអត់ទៀតហ៎សពតខ្ញុំអានឹងរៀងគ្រាន់បានដែរម៉ែយល់ហ្នឹងយកទៅបោកឲ្យស្អាតទៅខ្ចប់ធ្វើស្អាតដល់ទៅវេប្រគេនលោកដឹកគុណណាដឹកគុណខ្ញុំដឹកគុណអនុគ្រូមិនមួយងាយដឹកគុណទេថ្មីជាងនឹងទៀតគ្មានទេមានតែប៉ុណ្ណឹងទទួលផងនេះគុណទទួលផងលោកក៏ទទួលយកទៅញោមឲ្យអនាគតបានជាអក្កមហេសីស្ដាច់មែនញោមមើលកណេះនឹងអានេះសងអានឹងចក្រវត្រីជាហោតេដល់ទី2ញោមមើលកថាតកបញ្ញាវិសារតូអ្នកធ្វើកថាមានបញ្ញាបញ្ញាមួយបានស្ដាប់ធម៌នឹងឯងកាត់បញ្ញាកាត់បញ្ញាហើយមួយទៀតញោមស្បងស្បាយត្រៃជាពរគ្រាន់តែនាងកុជតរាដែលមានបញ្ញាលើសគេបំផុតនោះខាងស្រីស្រីសំដែងធម៌មានតែនាងកុជតរាទេបញ្ញាណាជំនាន់ព្រះមកពីអីទៅជាតិមុនលោកបានបាត់ក្តៅដៅបាត់កាន់អត់កើតនាងឃើញអញ្ចឹងធ្វើជើងបាត់ទៅប្រគេនលោកបានជើងបាត់នឹងកាន់អញ្ចឹងទៅនាងមានបញ្ញាប៉ុណ្ណឹងធ្វើឲ្យនាងកើតមកមានបញ្ញាអញ្ចឹងនិយាយតាធ្វើកថាមានទាំងជើងបាត់ផងទាំងខ្លួនបាត់ផងទាំងគ្រប់បាត់ផងមិនដឹងទៅបញ្ញាទៀតហើយព្រះអនុននេះគេថាឃ្លៀងធរចាំប្រសូតចាំអភិធម្មនឹងព្រះអនុនមានបញ្ញាខ្លាំងនឹងថាមកពីអីពីជាតិមុនកើតជាជើងដំបានបានថ្វាយកណាត់ប្រគេនលោកដែរលោកយកទៅដេជពលគេទៅធ្វើសពុតរំដបៅហើយលោកមានបញ្ញាខ្លាំងគឺលោកថ្វាយចេះសម្រាប់ដេជពលនឹងបានទីលោកមានបញ្ញាណាព្រះអនុនយល់ក៏ដែរយល់នឹងមានបញ្ញាអានិសង្ឃទី3សុវណ្ណតាអ្នកណាឲ្យសម្ពុតឈ្មោះថាឲ្យពណ៌ណាញោមណាមានរូបល្អជាងគេញោមដូចនឹងអាមាតនតីស្រីធ្វើឲ្យគេឈួតចឹងមិនធ្វើឲ្យគេឈួតមិននាងមានរិទ្ធអីទេមកពីនាងស្អាតពេកតែណាឃើញនាងនឹងភ្លេចតែទាំងអស់ភ្លេចនឹងពីដើមអ្នកប៉កែស្អាតស្អាតមែនណាដូចលោកម៉ងនោះប៉កែស្អាតណាស់ព្រះកច្ចាយនៈនោះស្អាតដូចស្អាតទៅបិណ្ឌបាតអត់ចង្ហាន់ហ្មងពីព្រោះអីអ្នកដែលដាំស្លនោះវាភ្លេចស្លវាភ្លេចដាំបាយអ្នកដាំបាយភ្លេចជាប់បាយឡៃទៅលោកមើលលោកហ្នឹងបានជាលោកលែងធ្វើឲ្យស្អាតទៅកុំឲ្យគេកំឲ្យគេផ្អើលពេកលោកធ្វើឲ្យពោះកតែងកតងកតែងកតងទៅបានគេយកព្រះកច្ចាយនៈនឹងមកគោរពខាងចិនគេយកមកគោរពគេហៅព្រះកំចាយព្រះកំចាយនោះតាមពិតកច្ចាយនៈនឹងឯងតែយើងហៅលោកតាកតងនឹងពីមុនស្អាតណាហ្នឹងឯងខ្ញុំណាហើយមាននាងឧមាតន្តីនឹងបានជាស្អាតកាលពីក្រនោះទៅស៊ីឈ្នួលគេបានសពុតយកមកស្រាប់តែជួបលោកដែលចោលតាដើមចពោអស់ស្លឹកឈើនាងនឹងជាអាថ្លាថ្វាយលោកប្រគេនលោកពីផ្ទាំងប្រាថ្នាថាជាគ្រួយស្អាតដាច់គេស្អាតមែនអានណាប្រោះណាឃើញនាងវិញទាំងអស់បើហាលរាជជាបារោហិតរាជជាប្រោះរបស់ស្ដេចចាប់ឲ្យមួយមើលនាងនឹងកំពុងហូបបាយនាងនឹងតែងខ្លួនដើរក្នុងបន្ទប់មករវត់រវត់ក៏លេចទៅឃើញវិញអស់អាលិញនាំនយោបាយញុកឃ្លៀកឲ្យលន់អាខ្លះយកបាយដាក់លើក្បាលខ្លះតបក្បាលថាតបអញ្ចឹងនាងនឹងក៏ស្អាតមកណេះបានជាប្រពន្ធមហាម៉ាតមកពីនាងបានធ្វើសន្ទុបស្បងដៃតែជាពអានិសង្ឃទី4សុរូបតាកើតមកមានរូបល្អដោយវិសាខាអញ្ចឹងអាយុ120ហើយអង្គុយជាមួយចៅកំមុំនៅច្រឡំគ្នាហើយយើង120អង្គុយជាមួយចៅកំមុំមានច្រឡំទេ
អត់ទេបើចៅមិនគ្រាទេបើផ្ងាក្រោយទៅមុខហើយ120នោះតែវិសាខារូបល្អហ្នឹងមកពីនាងធ្វើសន្ទុកស្បងស្បៃត្រៃជាពរហើយអានិសង្ឃទី5សសនឋានាអ្នកខ្វះបុណ្យទៅវែងវែងពេកបើទៀបទៀបពេកបើខ្លីខ្លីពេកអញ្ចឹងបើអ្នកមានបុណ្យមិនតូចមិនធំមិនផុតមិនស្គាល់មកកន្លែងណាគួរធំវាធំមកកន្លែងណាគួរតូចវាតូចអាកន្លែងណាផុតវាផុតកន្លែងណាប៉ោងវាប៉ោងកន្លែងណាស្គមស្គមកន្លែងណាវាត្រូវវែងវែងអញ្ចឹងញោមណាមានរូបមានរាងទៅតាមសម័យកាលមនុស្សបើមនុស្សកំពស់ណាយករូបរាងនោះកំពស់ណងដែរហើយឲ្យល្អគ្រប់ជំនាន់នឹងអានិសង្ឃកឋិនចំណែកអានិសង្ឃមួយទៀតញោមអានិសង្ឃទី6គេឲ្យឈ្មោះថាអេភិក្ខុឧបសម្បទាបានបួសជាហេភិក្ខុយើងមុខអត់តាន់ព្រះហើយតាន់ព្រះមិនបានជាហេភិក្ខុណីទេបានជាអេហេភិក្ខុអញ្ចឹងនិយាយតាមមុខតែនឹងបានកើតជាប្រុសដូចចង់ពោះកើតជាប្រុសបានបួសតែម្ងព្រះអង្គមុននឹងឲ្យបួសពិចារណាមើលសិនព្រះនាមសុំបួសអញ្ចឹងព្រះអង្គពិចារណាមើលយាយនេះក៏ធ្លាប់ធ្វើសព្ទស្បងដៃត្រៃយពតានេះក៏ធ្វើស្បងដៃត្រៃយពអានេះកើតជាប្រុសទាំងអស់គ្នាហើយហើយអ្នកអើយអ្នកឯងចូលជាហេតុពិខោចោះបានជាហេតុពិខោភ្លាមប៉ុន្តែបើពិចារណាមើលទៅអូមិនដែលធ្វើឋានដែលមានសារដកមានអីទេព្រះអង្គថាអ្នកអើយអ្នកឯងចូលទៅរកស្បងស្បៃត្រៃយពចោះតថាគតមិនអាចបំពោះអ្នកអត់មានស្បងស្បៃត្រៃយពបានទេណាអញ្ចឹងបានមានពិហិយៈបរោះស្ដាប់ធម៌ព្រះអង្គជ្រះថ្លាពេកចង់ដួសព្រះអង្គពិចារណាមើលទៅមកវាយតានេះមិនដែលមានស្បងមានស្បៃត្រៃយពមិនដែលធ្វើសារដកអីគេមួយសោះអញ្ចឹងព្រះអង្គថាអ្នកឯងចូលទៅរស្បងនឹងបាបនឹងជីពចុះតថាគតមិនអាចបំពោះមនុស្សអត់បាបអត់ជីពទេរត់ទៅរស្បងដើរចុះដើរឡើងទៅអាគោវាកូនខ្ចីវាកាកូនវាជុលតានឹងស្លាប់ខានបានបួសលន់មាត់វិខសំដីកើតតនតាសនាព្រះអង្គគេទេអត់បានបួសមកពីអីមកពីមិនបានធ្វើពូជទុកឥឡូវញៀនញោមដាំពូជទុកដាំពូជអីពូជស្នៀមពាក់ខោអាវបើយើងចេះស្នៀមពាក់ធ្វើស្បងស្បៃត្រៃជីពយើងកើតអនាគតចេះស្នៀមពាក់ខោអាវទៀតហើយបើយើងមិនបានដាំពូជទីពេលស្លាប់ទៅកម្មវិចាត់ចែងកម្មងសតិវិភេយតិយៈទីទាំងហើយណបណៃតតាយៈកម្មល្អនឹងអាក្រក់វិចាត់ចែងបែងចែកសត្វវាមើលថាយាយនឹងមានពូជស្លៀកពាក់ដែរអត់មានទេថាបើអត់មានរឹងទៅពូមិនចេះស្លៀកពូមិនចេះស្លៀកណាណាអ្នកខ្លះជើង2អ្នកខ្លះជើង4អ្នកខ្លះមានស្នែងអ្នកខ្លះមានស្លាបជើង4ហើយវាអត់ចេះស្លៀកពាក់ខោរុយខំមូខំពេកគេថែមកន្ទុយឲ្យមួយសម្រាប់បកមូណាហើយញោមសាក់យកហូលបំងទៅស្លៀកឲ្យវាមើលអត់ចេះស្លៀកទេមកពីពូជវាមិនត្រូវការស្លៀកបានគេឲ្យទៅកើតមកក្រុមអត់ចេះស្លៀកហ្នឹងហើយដល់តែយើងចេះស្លៀកគេឲ្យមកកើតមនុស្សទេវតាចេះស្លៀកទៀតអ្នកធ្វើកឋិនដែលហៅថាឆ្លាតនោះអាត្មាចង់សម្ដៅថាក្តោបគ្រប់បុណ្យធ្វើកឋិនមួយក្តោបគ្រប់បុណ្យនេះសម្ពុតចៃវរនេះហៅបច្ច័យវរៈបច្ច័យស្អែកដាំចង្ហាន់ដាំបបោពវិកប្រគិនប្រសងគេហៅបណ្ណបាតបច្ច័យហើយប្រាក់សកតត្រៃយុតកោសាងសនាសនៈគេហៅសនាសនៈបច្ច័យក្នុងសាដកមានឆ្នាំដោះថ្មិញមានឆ្នាំពេតប្រេងកលាគេហៅថាគិលានភិសជ្ជៈបច្ច័យបច្ច័យ4ប្រពន្ធណានៃនៅក្នុងកឋិនយើងមកដែរធ្វើបណ្ណកឋិនបានធ្វើបច្ច័យ4មួយដែរមុនលោកទេសនាអញ្ជើញអាចារ្យបញ្ញុលធរអាឈ្មោះថាបុណ្យធម្មទានប្រពន្ធណានៃទៀតកូនចៅដូចឯហ្នឹងកូនចៅធ្វើបុណ្យជូនម្ដាយកូនចៅទិញត្រៃជូនម្ដាយកូនចៅជូនលុយម្ដាយឲ្យទៅធ្វើបុណ្យកូនចៅដឹកជញ្ជូនមានកង់មានម៉ូតូដឹកម្ដាយទៅវត្តដឹកម្ដាយទៅបុណ្យដឹកម្ដាយទៅហែកឋិនឈ្មោះថាបុណ្យកតញ្ញូប្រពន្ធណានៃនៅក្នុងកឋិនយើងមើលកណ្ដាស់អញ្ចឹងបានបុណ្យកតញ្ញូបុណ្យលើសគេលើសឯងទៀតនោះកតញ្ញូហើយដល់តាវេកឋិនរួចចប់អាចារ្យយ៉ាងកញ្ញីមនីយេទេវតាអត់ទិសផលបុណ្យជូនមេដាបៃតាអានឹងគេហៅថាបុណ្យតេខេណានុពទានមួយទៀតប្រពន្ធណានៃអញ្ចឹងធ្វើតែកឋិនមួយគ្រប់បុណ្យទាំងអស់អានេះសងក្នុងការសំដែងប៉ះនេះល្មមសំគួរអូប៉ណ្ណឹងល្មមហ្នឹងខ្ញុំ
សូមណាស់យ៉ាងសូមប្រមែប្រមូលបុណ្យកុសលដែលកើតឡើងអំពីបុណ្យកឋិននេះឧទ្ទិសចែកចាយផ្សាយជូនដល់មេត្តាបិតាជីដូនជីតាម៉ាកងចិត្តចែសោហៀត្រីអ៊ីពេកៅដែលឆែកតាមទៅខ្ញុំណាខ្មោចមុនខ្មោចក្រោយ100ជាន់1000តម្រួតតាទុតជីទុតតាលាយលាគាត់ហើយគ្នាមកទទួលកុសលផលបុណ្យនឹងមកហើយមិនមែនជីដូនជីតាអ្នកម្ចាស់បុណ្យនឹងទេគឺជីដូនជីតាយាយតាជីភៀវនឹងអញ្ចឹងដែរមេត្តាបិតាជីដូនជីតារបស់ភៀវនឹងអញ្ចឹងដែរខ្ញុំណាឲ្យបានមកទទួលកុសលផលបុណ្យទាំងអស់គ្នាសោយសម្បត្តិដូចជាក្តីប្រាថ្នាអ្នកមកជួយចាត់ជួយចែកជួយតបជួយតែងជួយលីជួយសែងលើកទុកលើកដាក់លៀងចានលៀងឆ្នាំងលៀងប៉ាន់លៀងពេញចិត្តកលែផ្លែឈើអ្នកដាំអ្នកស្លោអ្នកស្លុកអ្នកថែមប្រហុកអ្នកថែមអំបិលទាំងចាស់ទាំងក្មេងហឺអ្នកថែមឌីជេជាវិជ្ជាម្ចាស់អ្នកខ្វល់ខ្វាយរត់ទុកបំរើភៀវបំរើប្រសងប្រាថ្នាប្រយោជន៍ណាពោណាចូលសម្រេចយ៉ាងនោះកំបីអខានឡើយអ្នកមកចូលចាប់អ្នកផលអង្គមួយចានលើ100មរៀលមកកាក់មួយសែនបាយមួយវៃសណ្ដែកមួយគួរស្លាមួយចំណិតមនុស្សមួយស្លឹកទឹកមួយត្លោកទៅផ្ទះវិញបាត់ហើយក្តីនៅស្ដាប់ធម៌ក្នុងទីនេះក្តីប្រាថ្នាប្រយោជន៍ណាពោណាចូលសម្រេចកំបីអខានឡើយអ្នកជួយហែជួយហោមអមតណាបើមានតាំងពីភ្លេងតឹងពីអានិតកោស្គរត្រស្គរចៃខ្មោះខំឆៃយ៉ាំឡានជាគេស្រេចហោស្រេចហេត្រេចអនឹងបនកឋិនតាំងក្មេងទាំងចាស់ជួយហែហោមនឹងប្រាថ្នាប្រយោជន៍ណាក៏នឹងបានសម្រេចលោកយាយលោកតាខ្លះជួយចេះជួយចាត់ចែងរៀបចំតាំងពីគ្រឿងសក្ការៈបាយសីបល័យបរិយមលូស្លាផ្កាភ្ញីទៀនធូបរៀបចំក្រាលអាសនៈប្រគិនប្រសងអ្នកមានកង់ម៉ូតូសក្លូឡុងវតាសាវ៉ាស៊ុយសគីដឹកជូនប្រសងដឹកជូនយាយតាទៅមកប្រាថ្នាប្រយោជន៍ណាពោណានឹងបានសម្រេចដោយសេចក្តីប្រាថ្នាកម្ពុជាស្គាល់ក្រលំបាក់តោយៈវេទនីកម្ពីកំសត់ត្រត់ត្រាស់និរិយចាចោលបងប្អូនកូនចៅប្តីសីឡើយទៅកន្លែងណាទេវតាថែអាសាការពារឲ្យសុខចម្រើនរហូតដោយសេចក្តីប្រាថ្នាញាតិញោមប្រាថ្នាឲ្យសម្រេចដោយគូបំណងប៉ុណ្ណាសូមការសម្ដែងសិល្បៈចោះអេវ៉ាំង